មានអង្គ8ដល់ប្រសាននេះអញហៅថាសេចក្តីប្រសាទជាតណ្ហាសីយថេញទាំងអាហារជាមាននោះដោយថាថៃខ្លាំងសម្មាទេថេអាយុសុយដោសម្មាសង្កប្បោសេចក្តីចរិតោសម្មាវាចាអាយុសុយសម្មាកម្មន្តោជាបឋមសូមនមស្ការគុណកែវទាំង3ដោយសេចក្តីគោរពជ្រះថ្លាដល់គង់ខ្ពស់និងសូមនមស្ការព្រះថេរៈគ្រប់ព្រះអង្គគ្រប់រាប់អានអ្នកដែលមានអាយុទាំងឡាយចំនួនពរអ្នកស្ដាប់ទាំងអស់បាទយត្រីថ្ងៃនេះគឺថ្ងៃសុក800ខែកដិកឆ្នាំចូលនៅក្នុងពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2018 នេះខ្ញុំកណ្ដាលថ្មមានពេលវេលា2ម៉ោងប្រចាំរាត្រីថ្ងៃសុក្រដែលថ្ងៃនេះកណ្ដាលញាតិញោមអាចសាកសួរសំណួរទូទៅបានណាពួកមានថ្ងៃខ្លះនិយាយតែធัวជ្រៅមានជំរឿប៉ុន្តែថ្ងៃនេះមិនរឹះរាក់រឹះជ្រៅទេប៉ុន្តែជ្រៅពេកក៏មិនចង់និយាយដែរសម្រាប់ថ្ងៃសុក្រនេះគឺចង់ឆ្លើយបញ្ហាទូទៅច្រើនជាងតែបើអាចធូរដែលមានជំរឿណាពាក់ព័ន្ធនឹងកិច្ចប្រតិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃដើម្បីភាពរីចម្រើនផ្លូវចិត្តនិងក៏ចូលចិត្តឆ្លើយដែរមុននឹងទទួលសំណួរខ្ញុំកណ្ដាលអាត្មា
មានពាក្យផ្ដើមបន្តិចអកាលជាយូរអង្វែងមកហើយដែលកុំនិយាយដល់ទៅការយល់ធម៌ឲ្យស៊ីជម្រៅពាក់ព័ន្ធនឹងជីវិតប្រចាំថ្ងៃរបស់យើងសូម្បីតែយល់និយមន័យថាអ្វីជាធម៌ហើយធម៌មានសម្រាប់សារៈសំខាន់អ្វីសម្រាប់ជីវិតហ្នឹងក៏យើងមិនសូវដឹងដែរដូច្នេះវាមិនចម្លែកអីទេដែលយើងចេះតែមើលរំលងធម៌ដូចជាទំនៀមនិយាយថាចាស់បានរកធម៌នឹងនិយាយតាមគ្នាទេគាត់មិនប្រកាសថាទៅរកធម៌មែនទេទេបើសិនជាបានទៅរកពេលណាក៏ដោយក្មេងក៏ដោយចាស់ក៏ដោយវាមិនជាខុសតោះអីទេឲ្យតែនៅមានជីវិតថាឲ្យពិតថាទៅវត្តនឹងទៅរកធម៌មែនប៉ិនណាក្រៃលោទៅនឹងអត់បានរកធម៌មែនណាទៅរកតែបល័យតែយើងយល់ច្រឡំទៅទៀតថាពាក្យបល័យនឹងឯងជាធម៌រហូតដល់ទៅយើងមានការប្រកាន់ថាធម៌ថ្មីធម៌ចាស់ធម៌ចាស់ធម៌បុរាណនឹងទាល់តែជាធម៌បល័យហើយតែប្រែសេចក្តីមកយើងថាធម៌ថ្មីតាមពិតបាលីដែលយកមកសូត្រយកមកស្វាធ្យាយកមកសិក្សានេះវាជាភាសាទេវាមិនជាធម៌ទេអញ្ចឹងភាសារបស់អ្នកដែនមគ្គធកាលនោះគឺប្រើភាសានោះបើយើងគិតថាឲ្យតែពាក្យបាលីសិតទៅជាធម៌ជុះពាក្យនាងបដិញ្ញាចិញ្ចាជេបចោពុទ្ធនោះជេជាបាលីដែរនោះពាក្យបល័យដែរឧទាហរណ៍រេអរេអាចង្រៃមីចង្រៃប្រែអញ្ចឹងអាពាក្យហ្នឹងសិពាក្យបល័យហើយបើយើងឲ្យទៅលើបល័យសតិថាធរសតិជារបស់គួរគោរពនោះមិនត្រូវទេពីព្រោះបល័យនេះគឺជាភាសាគេនិយាយទេគេនិយាយបចោគ្នាក៏បានគេនិយាយស្នេហាគ្នាក៏បានគេចោនិយាយគ្នាទៅលួចគេក៏បានដូចជាចៅគេជំនុំគ្នាថាយើងត្រូវទៅប្លន់ឯណាត្រូវសម្លាប់មនុស្សមិនអីមិនគេទៅស្ទូចត្រីមិនគេទៅចែចង់គេទៅលេងលបែងគេទៅចូលលេងស្រីលេងស្រាផឹកស្រាផឹកអីក៏និយាយសិតតែបាលីទាំងអស់ហ្នឹងជាភាសាអញ្ចឹងយើងចែកឲ្យដាច់ហ្នឹងខ្ញុំបញ្ញាក់បន្តិចថាចែកឲ្យដាច់ថាធម៌មិនមែនបាលីបាលីមិនមែនធម៌ទេបល័យគ្រាន់តែជាភាសាតែគេសម្រាប់និយាយឧទាហរណ៍ថាភាសាបល័យនិយាយថាព្រះសម្មាសម្ពុទ្ធទៅខ្លាយខ្មែរផងនៅពុទ្ធៈបល័យដើមដល់ខ្មែរយើងប្រែថាអ្នកត្រាស់ដឹងអញ្ចឹងទៅមានអីប្រែមិនបានអត់ទយល់ថានឹងជាស្អីអញ្ចឹងបើភាសាស្រាច់គេនិយាយចំណាំឧទាហរណ៍ថានេះខ្មែរយើងហៅថាពេងតែ
ណាហៅតែពេងតែអង់គ្លេសហៅតែ tea cup អញ្ចឹងទៅវាមិនទៅធ្លាក់នរុអីថា tea cup ហើយពេងតែនោះវាអត់មានអីទេអញ្ចឹងបើយើងហៅពេងតែក៏យើងយកអានឹងមកប្រើបានបើគេចេះអង់គ្លេសឲ្យទៅយក tea cup មកគេទៅយកអានឹងដែរបើយើងអត់ចេះអង់គ្លេសគេប្រាប់ថាឲ្យទៅយកពេងតែមកទៅយកបានរបស់ដូចគ្នាអញ្ចឹងភាសាអីក៏ដោយឲ្យតែនិយាយទៅយល់ដល់អានោះប្រើបានដូចគ្នាអញ្ចឹងធัวគឺជាសភាវៈដែលមានពិតនៅក្នុងលោកនេះចង់ប្រើភាសាអីប្រើទៅក៏ប៉ុន្តែដោយសារព្រះអង្គត្រាស់មកកាលនោះគឺប្រើបាលីនឹងជាដែនភាសាដែនមគ្គធៈនឹងវាអាចយល់ដល់ជម្រៅនៃធម្មជាតិនឹងបានឧទាហរណ៍ដូចនេធីវគេរៀនធោយល់ហើយគេបញ្យល់ធោទៅគ្នាគេឆាប់យល់ជាងយើងដែលអត់សូវយល់ភាសាអង់គ្លេសនិយាយទៅគេចាក់អត់សូវបានព្រោះយើងវាចូលអត់ដល់បេះដូងភាសាអញ្ចឹងចូលវាអត់ដល់បេះដូងភាសាគេនិយាយសាមញ្ញខ្លីគេប្រើអ៊ីឌៀមខ្លះគេប្រើឃ្លាគេប្រើស្អីដែលនិយាយទៅវាឆាប់យល់ហ្នឹងហើយហើយដល់យើងទៅរៀនអង់គ្លេសទៅនិយាយធัวប្រាប់គេអាក្នុងបេះដូងរបស់យើងយើងយល់ថាហ្នឹងវាមានសភាពបែបម៉េចប៉ុន្តែយើង try to speak english ទៅវាចូលអត់ដល់យើងកាលឲ្យនៃផ្សេងអញ្ចឹងបានអ្នកដែលចេះបាលីហើយនឹងចេះបរមត្ថចេះអីហ្នឹងវាគ្រាន់តែវាមានការយល់ដឹងក្នុងសភាវៈធัวហ្នឹងជ្រៅជាងអ្នកដែលអត់ចេះបាលីប៉ុណ្ណឹងឯងហ្នឹងហើយអញ្ចឹងជាកិច្ចចាប់ផ្ដើមជម្រាបម្ដងទៀតថាបាលីគ្រាន់តែជាភាសាមិនមែនឲ្យតែលើបាលីសុទ្ធតែជាធัวដែលត្រូវគោរពមែនបាលីសុទ្ធតែជាព្រះបរិយត្តិធัวដែលត្រូវគោរពមែនទេមែនទេចឹងហើយបានជាឲ្យតែយើងលើថាអ្នកខ្លាំងប៉ាកែណាសូមិនអីអ៊ីអ៊ូអញ្ចឹងយើងចេះតែជឿទៅតែអានឹងវាប៉ាកែវាអញ្ចេះវាអញ្ចោះថាស្អីក៏ដោយសូទៅវានៅតែក្នុងបង្កប់នៃដដែលហ្នឹងឯងភាសាជាការបង្អោនអត្តន័យអ្វីម្យ៉ាងឲ្យយល់ហ្នឹងឯងព្រោះខ្មែរយើងឥឡូវទេដែលមិនសូវនៅលើប្រកាន់បុរាណសម័យអីហ្នឹងប៉ុន្តែនៅមានខ្លះៗមកដល់សម័យហ្នឹងនៅប្រកាន់ថាបើសូត្រប្រែទៅវាបាបវិញចេះវិញចោះមិននៅបល័យតេតេអញ្ចឹងទៅអាហ្នឹងបានហៅថាធัวបុរាណនៅក្នុងប្រវត្តិធម្មបទអីអត្តកថាធម្មបទអីកន្លែងចិញ្ចាជេរប្រពុតហ្នឹងបល័យទេជេរសិបល័យជាភាសារបស់គេនឹងប៉ុនដែរសូត្រនឹងមានប៉ុនស្អីដូច្នេះធម៌គឺជាធម្មៈធម្មៈគឺជាធម្មជាតិជុំវិញជីវិតយើងសាមញ្ញធម្មតាវាគ្រាន់តែជាផែនទីចង្អុលមកគ្រប់យ៉ាងនៅក្នុងជីវិតយើងទៅត្រូវដោះស្រាយមិនរស់មិនទៅប៉ុណ្្នឹងឯងអត់មានអីចម្លែកទេនៅពេលដែលយល់ធម៌មែនទែនអត់មានអីអស្ចារ្យទេក្នុងលោកនេះអត់មានអីអស្ចារ្យទេសូម្បីតែធម៌ដែលឃើញក៏គ្មានអីអស្ចារ្យដែរគឺឃើញធម្មតាតែឃើញហើយកើតការអស្ចារ្យមិនមែនឃើញធម៌ដោយបញ្ញាទេអានឹងឃើញដោយលោភៈឃើញដោយដេញ
្រួលច្បល់វាទៅជាអស់ចាញ់ចេះអស់ចាញ់ចុះហ្នឹងមែនទេទោះបីជាបៃតៈបាមកជាតែវាកើតឡើងក៏វានៅក្នុងត្រៃលក្ខតដាលត្រេកតាលជាប់ជាពាក់ហ្នឹងច្រើនពុទ្ធជនដែលបានឈានបានអីគេជាប់ជាមួយនឹងអាស្ងប់អីចឹងទៅប៉ុន្តែមែនតែនទៅឃើញធុគឺឃើញធម្មតាស្អីក៏ធម្មតាទាំងអស់កិលេសកុសលអកុសលឈានរហូតដល់លោកុត្តរៈនឹងទៅទៀតក៏វាគ្មានអីអស្ចារ្យទេតែធម្មតាយើងដែលឈ្មោះថាយើងមិនឃើញធម៌មិនឃើញធម៌ពាក្យហ្នឹងមានន័យថាយើងអត់តន់ឃើញថាគ្រប់យ៉ាងវាធម្មតាបន្តតែជ្រួលច្បល់កលោទៅច្លោតទៅអទៅសបាយទៅចូលទៅខឹងទៅក្រោតទៅដោយសារអីដោយសារវាអត់តន់ឃើញធម្មតាហ្នឹងបើធម្មតាមានកលោអីយល់ពាក្យធម្មតានេះធម្មតាមានន័យថាវាអត់មានអីដែលអស្ចារ្យទេគឺវាធម្មតាអញ្ចឹងនៅពេលដែលធម្មតាឈប់ស្វែងរកបាត់អ្នកដែលយល់ធម៌ឃើញធម៌ដោយបញ្ញាពិតប្រាកដឈប់ស្វែងរកសំបីពាក្យថាស្វែងរកធម៌ហ្នឹងក៏លែងរកដែរឲ្យតែឃើញតែធម្មតាចឹងបញ្ញាដែលទល់នឹងសភាវៈធម្មតាគឺឈ្មោះថាជាការដឹងនៅធម៌ហើយបើថាទៅធ្វើបុណ្យក៏ដោយហើយគ្រូអូអស្ចារ្យណាស់អាហ្នឹងតាមចិត្តរំភើបឯងមែនទៅបដិបត្តិធម៌ក៏ដោយមកវិញអូអស្ចារ្យណាស់អាហ្នឹងក៏មិនមែនឃើញធម៌តាមសភាវៈបញ្ញាពិតប្រាកដដែរបញ្ញាដែលឃើញធម៌តាមសេចក្តីពិតគឺឃើញធម្មតានៅក្នុងសភាវៈទាំងឡាយចឹងបានពេលព្រះញាកោណញ្ញៈលោកឃើញធរដំបងលោកឃើញថាម៉េចឃើញធរនោះវាតែឃើញធរនោះម៉េចលោកឃើញថាយ៉ាងកញ្ចិសមុទយធម្មំសពន្តំនិរោធធម្មន្តិធម្មជាតិណាកើតជាធម្មតាធម្មជាតិនោះរលត់ទៅវិញជាធម្មតាអញ្ចឹងធម្មជាតិណាឋានាក៏ដោយអណាអនុណានោះនឹងមានន័យថាទាំងអស់យ៉ាងកញ្ចិសមុទយធម្មំសពន្តំអសពៈនឹងទាំងអស់សពន្តំនិរោធធម្មតិវារលត់ទៅវិញអាទាំងអស់នឹងមគ្គក៏ដោយផលក៏ដោយឈានក៏ដោយសមាបត្តិក៏ដោយថាគ្រប់យ៉ាងលោកលែងទៅអទៅជោអីបានធัวបានស្អីទៅទៀតទៅណាវាអត់មានបានអីទេគឺបញ្ញាបានធំឃើញប៉ុណ្្នឹងឯងបានធំឃើញថាអូអានេះវាកើតធម្មតាវារលត់ទៅវិញធម្មតាយើងឈប់ផ្អើលជាមួយវាឧទាហរណ៍ថាដូចយើងឃើញពពុះទឹកវាប៉ោមកភុចបែកយើងអត់ទស្សនាអញ្ចឹងដោយសារអីយើងដឹងថាវាធម្មតាថាអូអានេះពពុះទឹកទៅវាប៉ោមភុចបែកយើងអត់មានទស្សនាថាទៅចាប់វាទុកអីបែកអញស្ដាយណាអាយើងទៅចាប់មានន័យថាយើងស្គាល់អត់ដឹងថាវាធម្មតារបស់វាអញ្ចឹងកាលណាយើងដឹងថាវាជាធម្មតាអញ្ចឹងអត់មានទៅតោងវាទុកអីទេវាព្រួយទៅបែកទៅឃើញណាធម្មតាទាំងអស់ក្នុងវិថីជីវិតធម្មតាក្នុងការប្រតិបត្តិធម៌ក្នុងការពិចារណាធម៌ក្នុងការទន្ទិញចាំធម៌ចេះចាំច្រើនដល់ណាដល់នេះក៏នៅតែធម្មតាដដែលធម្មតារបស់សញ្ញាអញ្ចឹងទៅយល់ធម៌ច្រើនបញ្ញាវាកើតអញ្ចឹងទៅសត្វធម្មតាទាំងអស់បញ្ញាកើតក៏ធម្មតាអាភ្លេចទៅវិញនឹងធម្មតាទៀតប៉ុន្តែមិនបាននៅតែយើងប្រមាទទេយើងស្គាល់ហេតុរបស់វាដើម្បីឲ្យចាំទៅធ្វើម៉េចហេតុនៃការចាំទៅធ្វើម៉េចហេតុនៃការយល់ទៅមានស្អីដូចជាហេតុរបស់វា
នឹងចឹងនៅពេលដែលឃើញធัวថាធម្មតាលែងអស្ចារ្យអត់មានអីអស្ចារ្យទេឥឡូវចង់ចង់ប្រអិននឹងមកមកវងប្រអិនមកពីឋានប្រអិនមកមកវងមកត្រៀបត្រាចឹងក៏អត់អីអស្ចារ្យប្រអិនរស់នៅក្នុងអីនៅក្នុងត្រៃលក្ខធัวនៅនឹងកើតអលត់តិចស្លាប់ដូចគ្នាឃើញប្រអិនគេចាក់ខកវិញ្ញាណហើយវាលត់ទៅបាត់ហើយប្រអិនទៅវិញបាត់ហើយឧទាហរណ៍ប្រអិនមកទៅប្រអិនទៅវិញបាត់ហើយប្រអិនមកជ្រៀងឲ្យស្ដាប់ប្រអិនទៅវិញបាត់ហើយធម្មតាស្អីក៏ដោយធម្មតាធម្មតាធម្មតាហ្នឹងហើយដូច្នេះអញ្ចឹងឃើញភាពធម្មតាទៅអរិយបុគ្គលលោកឈប់អួតគ្នាទៅវាអត់មានអីអួតវាអត់មានអីអួតទេអាមានអីហ្នឹងចិត្តសង្កល់តែដេកលក់មានដឹងមានអីអត់ទេអត់មានអីទេអញជាបណ្ឌិតអញជាអ្នកចេះអញនឹងជាអ្នកអស្ចារ្យអាហ្នឹងមាននេះហ่ะមាននេះថាអញនឹងគ្រាន់បើប៉ុណ្្នឹងឯងដេកលក់ទៅឈឹងតនងប់ហ្នឹងបាត់ហើយអាអញគ្រាន់បើហ្នឹងឃើញទេលត់ទៅវិញបាត់នៅពេលដែលឃើញសភាវៈទាំងឡាយនៅក្នុងលោកនេះទាំងលោកសេដ្ឋី Bill Gates ត្រាំដល់កពូលណាក៏ដោយវាអត់មានអីលើសពីធម្មតានៅតែធម្មតាហ្នឹងឯងអត់មានអីធម្មតាទេដេកលក់ងើបលក់ងើបលក់ងើបជោប្រគុនជុះអាចដូចគ្នាតិចទៅងប់បាត់ដែរអត់មានអីអស់ចាទេចឹងវិលមករកសំណួរវិញនេះសំណួរសួរថាធ្វើអីដែលធ្វើឲ្យអរិយបុគ្គលមិនចេះឈឺចិត្តវាអត់មានអីក្រៅពីបញ្ញាទេកាលណាបញ្ញាឃើញច្បាស់នៅសភាវៈធម៌ទាំងឡាយដោយប្រប័យហើយកាលណាលែងប្រកាន់មមដោយអំណាចឧបាទានហើយកាលណាឈប់មានលោភៈតណ្ហាជាប់ជាពាក់ហើយវាមានអីទៅឈឺទៀតបើប្រឡែងបាត់ហើយឈឺដោយសារតែជាប់តែក្នុងរឿងទាំងអស់ឈឺដោយសារតែតណ្ហាដោយសារតែជាប់ជាពាក់ហេតុនៃទុកគឺមកវាជាប់ឧទាហរណ៍គេជេរយើងយើងឈឺចិត្តវាមិនមែនរឿងគេជេរជាធំទេមកវាយើងជាប់នឹងខ្លួនឯងនោះគ្នាអញប៉ុណ្ណឹងដែរជេរអញអញមានខុសអីគឺវាជាប់អញហ្នឹងណាហើយដល់អរិយបុគ្គលលោកលះអញនោះលះអញនោះដល់លះធัวដែលប្រកាន់ថាអញហៅថាសកាយតិដ្ឋិនឹងបានហើយដូចជេរគល់ឈើអញ្ចឹងមានពេលមួយព្រះអង្គនៅជុំអញ្ចឹងទៅព្រះអង្គនៅជុំភិក្ខុសង្ឃមានគេបោះសំរាមនៅចិត្តនឹងបោះស្លឹកឈើយកមកជន់យកមកគោហើយដុតព្រះ
ះអង្គឧទាហរណ៍ឲ្យស្ដាប់ថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញសម្រាមដែលគេបោសនឹងទេឃើញគេបោសឲ្យគេជន់ផងហើយគេកោឲ្យគេជន់ទៀតរួចឲ្យគេដុតចោលទៀតអ្នកទាំងឡាយមានឃើញទេឃើញព្រះអង្គចុះនៅពេលដែលគេដុតសម្រាមអញ្ចឹងអ្នកទាំងឡាយមានភ័យទេមានភ័យទៅអូអញវិនិច្ឆ័យហើយអញសាបសូន្យហើយមានភ័យអញ្ចឹងណាអត់មិនអញ្ចឹងទៅពូសម្រាមហ្នឹងវាមិនមែនជាខ្ញុំព្រះអង្គសម្រាមហ្នឹងវាមិនមែនជាខ្ញុំព្រះអង្គខ្ញុំព្រះអង្គផ្សេងសម្រាមហ្នឹងវាផ្សេងអញ្ចឹងអត់ភ័យឯគេណាបានព្រះអង្គទាញមកអបញ្ញខណ្ឌនេះមកសនំរបស់យើងនេះមនាភិក្ខុទាំងឡាយដូចគ្នាដែលយើងចេះតែភ័យចេះតែខ្លាចចេះតែបារម្ភហ្នឹងព្រោះអីព្រោះឧបាទានប្រកាន់ថារូបជាអញវាមានអញឯងពេលវាមានឧបាទានហ្នឹងអាទូឧបាទានហ្នឹងប្រកាន់មកថាជារបស់អញវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងថាជារបស់អញព្រោះហេតុដូច្នោះហើយបានសត្វលោកចេះតែភ័យចេះតែព្រួយនឹងបញ្ញាខណ្ឌនឹងឯងត្រៃព្រោះតានងឯងឃើញទេហើយដល់តែអរិយបុគ្គលលោកដកអសកាយតិដ្ឋិនឹងចេះញាធោដែលប្រកាន់ថារូបជារបស់អញវេទនាសញ្ញាសង្ខារវិញ្ញាណមានន័យថាតួចិត្តតួវិញ្ញាណជារបស់អញលោកដកអានឹងចេញអស់ទៅដល់ដកអានឹងចេញអស់ដូចឃើញគេបោះសម្រាមលោកអត់ភ័យដូចគ្នាចឹងដែរឧទាហរណ៍យើងការប្រកាន់ថាជារបស់យើងនឹងមិនមែនតែតួខ្លួនយើងទេសំបីតែរបស់ក្រៅខ្លួនក៏នៅតែភ័យដែរហើយយើងអាចពិសោធន៍បានថាពេលដែលអស់ប្រកាន់នឹងយើងឈប់ការទុកជាមួយវានឹងយ៉ាងម៉េចយើងអាចពិសោធន៍បានឧទាហរណ៍របស់ទាំងអស់ក្នុងលោកនេះឲ្យសំខាន់វាអត់សំខាន់អីទេព្រោះតែសេចក្តីត្រូវការជាប់ជាពាក្យរបស់យើងទេដែលវាទៅជារបស់សំខាន់នៅពេលដែលយើងលះអាចិតជាប់នឹងវាទៅជារបស់លែងមានប្រយោជន៍មកឧទាហរណ៍ថាការដែលយើងនៅក្មេងនៅតាមជនបទអីណានៅតាមជនបទអីអាចធ្លាប់ដឹងយើងធ្លាប់លេងបៃលុកបៃលោយើងយកដីយកមកធ្វើគោឬក៏ធ្វើពូនដីខ្សាច់ធ្វើផ្ទះហើយយកថ្មចូលចិត្តលេងបៃលុកបៃលោធ្វើជាប្តីធ្វើជាប្រពន្ធធ្វើមានកូនធ្វើអ្នកទៅផ្សារអីកាលហ្នឹងធ្វើដូចមែនមែនអញ្ចឹងហើយយកពេលការអីយកស្លឹកចេកយកមកធ្វើឈូតឈូតនោះពាក់ក្បាលពាក់ជាកេះយកផ្កាកងោកយកមកដាក់ធ្វើរៀបការអីចឹងហើយពូនធ្វើលបងផ្ទះហើយធ្វើកូនឆ្នាំងទូចឹងគេធ្វើទៅផ្សារមកវិញទៅគេដល់ពេលហើយគេហៅគ្នាដូចមែនតេនឹងអូវីអើយម៉ែវីអើយមកហូបបាយអីចឹងគេធ្វើដូចមែនតេយ៉ាងណាអាត្មាធ្លាប់លេងពីក្មេងនៅពេលនឹងយើងអាចថាច់ខ្លាំងជាមួយនឹងអា3លុក3លហ្នឹង3លុក3លពូនដីពូនអីលេងធ្វើផ្ទះតាមផ្លូវតាមអីហ្នឹងលោកពីណាមកឈូសមកឈូសរបស់យើងចោលមកវៃរបស់យើងចោលខឹងយំដូចថាអីយើងជាប់ជាមួយវានឹងជាប់ជាមួយវានឹងខ្លាំងឃើញទេចុះពេលយើងធំឡើងវាមិនមែនលះដោយតួបញ្ញាអីទេគ្រាន់តែយើងឈប់ជាប់ចឹងនិយាយថាយើងចង់រាប់ពិសោធន៍ថាតើគ្រប់យ៉ាងដែលវាអស់ឧបាទាននឹងពិតជាឈប់ភ័យមែនទេឈប់មែនណានៅពេលដែលយើងដកវាចេញមកឃើញទេមេដដកដោយបញ្ញាទេណាដោយសារយើងជាប់ជាពាក់អាផ្សេងឯងឥឡូវយើងធំហើយយើងជាពាក់អាផ្សេងជាពាក់មួយទូរស័ព្ទជាពាក់មួយកុំព្យូទ័រជាពាក់ជាមួយស្អីផ្សេងឯងឈប់ជាពាក់ជាមួយនឹងអាគ្រឿងបៃលុកបៃលោនឹងទៀតហើយ
ចង់ណាទៅឈូសចោលឈូសទៅកុំសង់ប្រឡាក់ផ្ទះយើងផងយើងលែងចង់លែងហ្នឹងអស់ចិត្តលែងចង់លែងដល់លែងចង់លែងមានភ័យអីមានទៅខឹងអីណាមកឈូសចោលទៀតឃើញទេនឹងគ្រាន់តែលើកជាឧទាហរណ៍យកដូចខ្លីៗមកថាត្រឹមតែរឿងថាយើងឈប់ជាប់ជាពាក់នឹងវាអត់មានអំណាចឲ្យយើងខឹងក្រោតស្ដាយស្រដោះអីទីទេព្រោះអីព្រោះចិត្តជាពាក់យើងទៅជាពាក់នឹងអាផ្សេងហើយឈប់ជាពាក់នឹងអានឹងប៉ិនមិនមែនលះដោយបញ្ញាទេណាគាត់ថាយើងត្រូវជាពាក់ជាមួយអាផ្សេងប៉ិនបើអរិយបុគ្គលមិនមែនលះរបៀបអញ្ចឹងទេគឺលះដោយឃើញទោសដោយភាពភ្លឺស្វាងហើយដល់ភ្លឺចែកឲ្យលះដោយឃើញទោសឧទាហរណ៍ដូចជាយើងអត់ស្ដាយអីដូចថ្មិញឧទាហរណ៍ vậy បើវានៅជាមួយយើងយូរមែនយើងស្រឡាញ់វាប៉ុន្តែដល់វាឈឺពេកទៅជួលពេទ្យឲ្យដកចោលទៀតឃើញទេគ្មានស្ដាយគ្មានអីទៀតទេវាឈឺពេកហើយហ្នឹងដោយដឹងបើនៅក្មេងអត់ឲ្យពេលដកទេព្រោះអីដកទៅវាហិតទៅឈឺឡើងតែវាយើងដឹងមិនមែនត្រឹមតែចង់ដកទេឲ្យលុយគេឲ្យដកចោលទៀតសួរថាមានស្ដាយសំណោះអីហ្នឹងអាថ្មិញហ្នឹងដេកលោកកាត់ទុកអីជាមួយវាទៀតទេថាអត់ទេដោយសារវាធ្វើទុកមិនបានទេអាហ្នឹងទុកកាលណាទុកធ្វើឲ្យយើងឈឺចាប់ហ្នឹងហើយនឹងក្រៅឧទាហរណ៍ខ្លីៗហោះដល់យើងធំឧទាហរណ៍នឹងអីគ្មានទុកអីជាងសេចក្តីស្នេហាទេសម្រាប់យុវវ័យថាស្រឡាញ់ដេកមលក់បក់មិនហើយលោកនេះគ្មានណាសំខាន់ជាងម្នាក់ហ្នឹងគឺថាចង់មកអាហ្នឹងពេលដែលយើងអត់ថាច់ពេលដែលវាត្រូវការចុះដល់យូរទៅអាសក្តីស្រឡាញ់នឹងវាអស់ទៅឬក៏វាក្បត់គ្នាទៅខឹងមកឆាវអញ្ចឹងទៅប៉ិនយូរទៅមានអ្នកថ្មីណេណាទៅសឹងតែម្ដាមរំលឹកមួយម៉ាត់ឃើញវាឆេងហ៎ប៉ិនមិនមែនបានន័យថាយើងលះដោយតួបញ្ញាទេណាគ្រាន់តែវាស្បើយលោភៈអញ្ចឹងទៅដល់ពេលហើយយើងទៅជាប់ជាមួយអ្នកផ្សេងអីទៀតអញ្ចឹងទៅនឹងក្រុមឧទាហរណ៍តិចឲ្យយើងពិសោធន៍បានថានៅពេលដែលអថាច់ហ្នឹងវាខ្សោយទៅអាចារ្យជាប់ជាពាក់ហ្នឹងវាខ្សោយទៅភាពភ័យភាពហួងហែងហ្នឹងក៏វាអស់ទៅដែរចុះតម្រាំតែអរិយបុគ្គលដែលលោកឃើញទោសឲ្យបានលោកលះមិនមែនដូចខណ្ណណាយដូចយើងខណ្ណណាយទេស្អីដែលយើងធ្លាប់ចោលខណ្ណណាយអត់មានសូវឃើញទោសអីទេយើងណាយអាហ្នឹងជាប់មួយទៀតណាយអាហ្នឹងជាប់មួយទៀតយើងអញ្ចឹងមកឆ្លងទៅណាមិនរួចឯងដល់តែអរិយបុគ្គលអស់ហើយធំជីវិតធំតួបញ្ញខណ្ឌហ្នឹងវាសំខាន់ជាងអារបស់ខាងក្រៅអស់ហើយលោកឃើញថាអាហ្នឹងវាអត់សារៈទៀតណាតែចឹងមានអីទូឈឺចិត្តឈឺថ្លើមអីដោយសារវាហ្នឹងនៅចិត្តនៅទៅថែរសារវាទៅថ្ងៃណាវាបែកក៏បែកទៅប៉ិនមិនមែនបានន័យថាប្រហែសណាអូនស្ដាប់ធួចឹងទៅអញឈប់រស់ស៊ីអញឈប់ធ្វើអីអាហ្នឹងខុសទៀតយល់អត់ត្រូវអរិយបុគ្គលលោកយល់តែលោកអត់ខ្ជិលទេព្រោះខ្ជិលជាអកុសលធម៌អ្នកខ្លះយល់ច្រឡំកន្លែងហ្នឹងខណៈយល់ធម៌ឈប់ប្រឹងឈប់ធ្វើនេះឈប់ធ្វើនោះឈប់ព្យាយាមអាហ្នឹងមិនមែនជាមាគាទេឧទាហរណ៍អញ្ចឹងរាងកាយកពុករបស់យើងហ្នឹងឧទាហរណ៍ថាយើងរត់ពី
ខ្លាដេញយើងទៅឬក៏សត្រូវដេញយើងទៅទៅដល់យើងរត់គេចទៅមានស្ទឹងមួយតាមកម្លាំងយើងយើងហែលដោយខ្លួនតទេនឹងយើងហែលអត់ដល់ច្រាំងមកខាងត្រើយនីមកខាងទៀតឯងបានស្រាប់មានសាកសពមួយសម្ដាត់ស្ពីងបើយើងអោបសាកសពនឹងដើម្បីត្រួតតងន់យើងជីកសាកសពនឹងទៅយើងអាចកាយទៅដល់ត្រើយមកខាងទៀតប៉ិនសួរថានៅពេលហ្នឹងមានត្រីវាចង់មកស៊ីសាកសពហ្នឹងចង់ត្រីមកស៊ីសាកសពហ្នឹងបើត្រីវាចឹកនេះតិចសាកសពហ្នឹងអលាយើងក៏ងប់កដាហ្នឹងដែរសួរថាយើងការពារសាកសពហ្នឹងឯងការពារប៉ិនព្រោះថាស្រឡាញ់ជាប់ជាពាក្យមែនទេតែចាំបាច់ត្រូវការពារវាដើម្បីអីដើម្បីជីកទៅដល់ត្រើយនេះសិនចាំលះបងចោលយ៉ាងណាមិញរូបកាយនេះអរិយបុគ្គលលើកឃើញថារូបកាយនេះវាជាអនិច្ចំទុក្ខំអនត្តាប៉ុន្តែមិនមែនន័យថាបោះចោលទេលោកនៅតែអាស្រ័យវាដើម្បីប្រព្រឹត្តប្រយោជន៍ផ្សេងផ្សេងអញ្ចឹងណាប៉ុន្តែយើងអត់ទេជាងកាលយល់ដបងខ្ជិលបដ ாய் អូខ្ជិលឈប់ធ្វើការមកធ្វើគ្មានបានអីអញឈប់ជាប់ជាពាក់អង្លុយកាក់លេងចង់បានអីច្រឡំធំហើយខ្លះហ្នឹងទៅទៅវត្តទេឈប់ធ្វើអីហ្មងអូលេងចង់បានអីទៅធ្វើតបន់ទៅធ្វើតែអីអញ្ចឹងតើមិនស្គាល់កិលេសពិតប្រាកដទេអាហ្នឹងជំហានយល់ធម៌ដបងហ្នឹងច្រើនតែធ្លាក់ចុះក្នុងកោសច្ចៈគឺការខ្ជិលច្រអូសលេងធ្វើការលេងចង់ព្យាយាមចង់ដឹងថាឈប់ជាប់ជាពាក់មែនទេឥឡូវគាត់នៅមានអីខ្លះមានកបោបលុយយកទៅវត្តហ្នឹងឯងក៏ឆក់មើលម៉េចបើឈប់ទៅតាមទៀតអាហ្នឹងបានលែងមិនមែនទេតថ្លៃម៉ូតូមួយម៉ាត់ម្បាត់ទេលក់ទិញចេកអាំងហ្នឹងគ្រាន់តែ500មិនចុះឲ្យគ្នាផងយើងច្រឡំស្មានតែយើងលែងចង់បាននៅជាប់អត់ចុះដល់ពេលអត់ធ្វើការអត់លុយចុះឡើងធ្វើការវត្តយូរយូរឃើញលុយវត្តច្រើនគិតកងៃកងុយទៀតហ្នឹងហ្នឹងហើយនេះគ្រាន់តែនិយាយបន្ថែមបន្តិចអឺពុជិតកូនខ្មែរពាក្យថាសពមួយដងសពដងអានឹងនិយាយឲ្យអានឹងបើនិយាយមែនទេ each time សពពាក្យហ្នឹងប្រែថាទាំងពួងឬក៏រាល់ពេលតើការសម្លាប់សត្វមានពឹសដែលនាំឲ្យមានទុក្ខទោសដល់ខ្លួនអឺរាល់ការសម្លាប់មិនមានការលើកលែងទេអឺឲ្យតែជាការផ្ដាច់ផ្ដាល់ជីវិតមែនទែនទៅគាត់ទៅទឹកទោសច្រើនទៅតាមកម្លាំងនៃការព្យាបាទរបស់យើងឧទាហរណ៍ដែលយើងឃើញពស់អសិរពឹសមួយអញ្ចឹងវាមិនមែនដើរទៅចឹកមនុស្សអីវាមិនតែជួនកាលវាខំមនុស្សដោយសារតែវាខ្លាចយើងធ្វើបាបវាដែរនោះមានពេលមួយក្មេងខ្វៀលកោ
ដូចជា30នាក់ក្នុងប្រវត្តិធម្មបទកំពុងតែដេញវ័យពុះអសេរពឹសព្រះសម្មាសម្ពុទ្ធព្រះអង្គទៅអនុគ្រោះពួកក្មេងៗទាំងអស់នឹងទៅដល់ព្រះអង្គសួរថាមនាលក្មេងៗតើកំពុងធ្វើអីពួកខ្ញុំព្រះអង្គកំពុងតែដេញវ័យពុះអសេរពឹសហើយបានព្រះអង្គសួរថាហេតុអីបានជាដេញវ័យវាចង់សម្លាប់វាព្រោះខ្ញុំព្រះអង្គខ្លាចវាខាំពួកយើងបានក្នុងនោះព្រះអង្គសត្រាស់នៅគាថាមួយថ្មមិនចាំបល័យទេក្នុងន័យថាមនាលក្មេងៗទាំងឡាយការធ្វើឲ្យសត្វមានទុក្ខហើយប្រាថ្នាសុខវាមិនមែនជាហេតុឡើយអញ្ចឹងនិយាយឲ្យងាយស្ដាប់មកថាបុគ្គលប្រាថ្នាសុខមិនគួរធ្វើទុក្ខឲ្យគេទេយើងក៏ចង់បានសុខចង់និយាយអញ្ចឹងយើងក៏ចង់បានសុខហើយមិនគេយើងត្រូវឲ្យគេកើតទុក្ខប៉ណ្ណឹងមកក្មេងៗយល់អង្គុយស្ដាប់ធម៌មកសតុះសម្រាប់សោតាអលិញក្មេងៗនោះដាក់ដបងចុះអស់ឲ្យពស់នឹងវាទៅអង្គុយស្ដាប់ធម៌ទៅហើយវាក៏ទៅព្រៃទៅសត្វហ្នឹងវានៅមួយគ្នាវាវិញទៅមានតែស្អីប៉ណ្ណាយើងអត់ដាក់ខ្លួនឯងជាឧបមាវាអញ្ចឹងឧទាហរណ៍ថាគ្នាមានទៅចង់កើតពស់អីវាលើតែយើងផ្លត់ទៅកើតពស់នឹងវិញឧទាហរណ៍អញ្ចឹងចុះហើយស្អាប់តែគេឃើញមិនបានយើងមិនម៉េចណោះយើងវាល្មិចណោះឥឡូវយើងមិនបាច់ថាទល់តែទៅកើតជាសត្វជាអីផងមានពេលខ្លះយើងធ្វើខុសច្បាប់អីតិចតួចឆ្លងដែនខុសច្បាប់អីខ្លាចបលិះស្រុកគេចាប់អីចេះអញ្ចឹងមនុស្សដូចគ្នាផងមានពេលខ្លះយើងត្រូវការណាត្រូវការក្តីអាណិតអាសូរពីគេខ្លាំងណាពេលដែលយើងជាពិសេសយើងធ្លាប់ហើយទៅថៃទៅអីខុសច្បាប់ខុសអីភ័យញោបលិះដេញចាប់រត់ពួនញញីញញោអញ្ចឹងបានថ្មពិចារណាមើលទួបញ្ញារបស់ព្រះសម្មាសម្ពុទ្ធនឹងគឺថាឥតខ្ចោះមកឃើញដល់បំណងសត្វលោកទាំងអស់ហ្នឹងគឺថាវាខ្លាចទុកចង់បានសុខដូចគ្នាចឹងឯងអញ្ចឹងបានព្រះអង្គហៅថាសត្វលោកមួយម៉ាត់ហ្នឹងគឺថាជាពាក់នឹងជីវិតខ្លួនឯងចង់បានសុខចឹងឯងកើតជាអីក៏ស្រឡាញ់ខ្លួនឯងដោយព្រះអង្គថាណដ្ឋិអត្តសមង្ពេមង្គសត្វលោកនឹងគ្មានស្រឡាញ់អីជាងស្រឡាញ់ខ្លួនទេមិនតែសត្វមនុស្សទេអាសត្វអីក៏ដល់អាតកោក៏ដល់ក៏វាស្រឡាញ់ខ្លួនវិញដែរពស់ក៏វាស្រឡាញ់ខ្លួនវិញដែរសត្វអីក៏វាស្រឡាញ់ខ្លួនវិញដែរកុំថាយើងមនុស្សយុវវរកញ្ញាអីទៅឲ្យពស់ស្រឡាញ់វាមិនស្រឡាញ់យើងទេវាស្រឡាញ់ខ្លួនវាហ្នឹងស្រឡាញ់ខ្លួនវាស្រឡាញ់គ្នាវាហ្នឹងឯងចឹងហើយបានជាការចម្រើនមេត្តាធម៌ហ្នឹងអត់មានរើសថាទេខ្ញុំចម្រើនមេត្តាតែអាណាល្អល្អទេអាណាអាក្រក់គ្មានចម្រើនទេឲ្យវាងាប់ទៅចុះមិនមែនអញ្ចឹងហៅថាចម្រើនមេត្តាទេអាហ្នឹងអកតិធម៌តាហ្នឹងបើសិនជាយើងណាមិនជាមិនជាបពុះរបស់យើងយើងស្អប់ណាមិនផ្ដល់សេចក្តីសុខឲ្យយើងយើងត្រូវតែស្អប់
អានឹងវាមិនមែនជាការចម្រើនមេត្តាទេសត្វក៏វាមានដែរឧទាហរណ៍ខ្លាវារសារគ្នាវាទៅវាសម្លាប់សត្វផ្សេងទៅតោទៅវាស្គាល់គ្នាវាទៅពស់វាស្គាល់គ្នាវាទៅសត្វផ្សេងវាខំទៅយើងចឹងដែរបើយើងតាមមនោគតិធម្មតាតែអាណាមិនចូលចិត្តអញអញត្រូវតែស្អប់អញត្រូវតែខឹងមានអីលើសសត្វវាមិនមែនជាធម្មសញ្ញាទេនឹងដូចអ្នកខ្លាំងសំបាបតែមួយមុះនឹងអង្គុយទេតែមុះល្អអាមុងព្រមចងហើយទេអស់ហើយមុះតែអញ្ចឹងថាវាអត់មានរើសទេដោយសារចិត្តយើងស្អប់វាមានអញអានឹងខ្លាចអានឹងធ្វើបាបអញវាមានអញនឹងឯងមកចេះតែគិតឲ្យគេវិនិច្ឆ័យចុះឲ្យតែអញគង់ឃើញណាឥឡូវយើងថាសត្វនឹងខ្លាចវាធ្វើបាបយើងបានវាទៅត្រឡប់វាវាក៏មានខ្លួនវាយើងក៏មានខ្លួនយើងយើងសុខចិត្តឲ្យវាងប់សុខចិត្តយើងរស់ឃើញទេគេថាពោះសាហាវពោះសាហាវចឹកយើងងប់បាត់ហើយមិនក៏យើងវាយវាងប់ណាសាហាវជាងគិតប្រទេសដឹងហ៎ពោះស្លាប់ដោយសារពោះងប់ដោយសារមនុស្សហើយនឹងមនុស្សងប់ដោយសារពោះណាច្រើនជាងពោះឡើងអត់ប្រីនៅទៅហើយឥឡូវណាសាហាវជាងណាមិនមនុស្សអ៊ុំចន្ណាមួយហេតុអ្វីធ្វើមនុស្សល្អពិបាកម្លេះដូចម្ដេចដែរថាមនុស្សល្អពីរតើការជួបជុំជាមួយមិត្តភក្តិបើមិនបាននិយាយពីដើមគ្នាដូចអត់អីនិយាយមកពីយើងខ្វះចំណេះដឹងខ្វះបទពិសោធន៍ល្អល្អខ្វះចិត្តអធ្យាស្រ័យច្រើនហើយយើងមើលអ្នកចំនួនធំធំគេជួបគ្នាគេនិយាយអីគេនិយាយពីមុខចំនួនរបស់គេគេមិនសូវបោបាច់រឿងមនុស្សទេមនុស្សប្រកែនិយាយគេមនុស្សតនេមនុស្សតនេពេកតនេពេកត្រូវអាបាបនឹងយកទៅប្រើទៅនិយាយពីនេះនិយាយពីនោះនិយាយទៅនិយាយគេនោះគេយើងនោះយើងដែរនិយាយបើបានគេកែប្រែអីក៏គ្រាន់បើគេនោះតែគេឯងនោះតែឯងចំណាយពេលផងទៅតាម Facebook វិញ comment ផងទៅសេដាក់ timeline ផងរិះគន់វិញចេះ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 ចំណាយពេលមែនអស់តិចណាអញ្ចឹងបានស្វែងថាមនុស្សនិយាយពីគេនោះមនុស្សទៅណេសូវមានការងារមានប្រយោជន៍មែនទេហើយគូអរគុណដល់អ្នកណានិយាយពីយើងនោះគាត់ចំណាយពេលគាត់សម្បើមសម្រាប់យើងនឹងអត់បើអ្នកដែលគេមាន business ធំធំដែលថ្មធ្លាប់ជួបគេអត់សូវមានពេលនិយាយពីអ្នកដតីទេគេនិយាយតែរឿងការងារគេមួយថ្ងៃមួយថ្ងៃហត់ក្បាលចង់ងាប់ហើយអញ្ចឹងបានប្អូនម្នាក់គាត់និយាយជាមួយឪពុកគាត់និយាយទៅឪពុកគាត់ក៏ល្អដែរបើប្រកែតែនិយាយពីគេអញ្ចឹងហើយគាត់វាអត់ចូលចិត្តនិយាយពីគេនោះព្រោះការងារគាត់ធ្វើចំនួនច្រើនកន្លែងថ្ងៃថ្ងៃរត់ទៅពេលគិតដល់ចំនួនគាត់មិនអស់ផងដល់ពេលឪពុកគាត់ចេះនឹងហៅគាត់មកអង្គុយស្ដាប់អានេះអញ្ចេះអានោះអញ្ចោគាត់វាធុញគាត់ហើយបានក៏ឧទាហរណ៍ថាខួរក្បាលទូចតែមួយកន្លែងគិតរឿងគេច្រើនពេកអាគេបើគិតឲ្យជាប្រយោជន៍ដល់គេមិនអីទេអាគិតគេអញ្ចេះអានេះអញ្ចេះអានេះអញ្ចេះអានេះអញ្ចេះអ
អត់បានទៅជួយកែប្រែអីទេបោកបាច់តែសេចក្តីអាក្រក់នឹងដាក់ក្បាលខ្លួនឯងនឹងវល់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 នៅនឹងឯងគ្មានទោសណាទេថាឲ្យអានកែប្រែមនុស្សដែលយើងនិយាយពីគេហ្នឹងក៏អត់ទៀតអត់បានបានកណថានេះអញ្ចេះអានេះអញ្ចេះអានេះអញ្ចេះអានេះអញ្ចេះហើយទៅក៏ហីទៅហើយទៅក៏ហីទៅអត់មានអាតំណៈតំណងនោះក៏កាន់តែបែកប្រេះឆាទៅហើយអាគេក៏មិនបានកែប្រែស្អីទេព្រោះយើងមានបានទៅទូនមានព្រៀនប្រដៅគេអីមែនទេអត់ទេកាន់តែចំអកធនណាចំអន់គ្រាន់តែពេបជ្រាយអីចឹងទៅនៅពេបជ្រាយទៅពេបវាតមាត់ឯងនឹងទៅអាគេនោះមិនដឹងខ្លួនមកជូនកាលអញ្ចឹងរឿងនិយាយពីគេច្រើនហ្នឹងដោយសារអីដោយសារវាទី1វាអត់មានចំណេះដឹងអីសម្រាប់យើងពិភាក្សាឲ្យបានជាប្រយោជន៍ដូចកថា10យ៉ាងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គពន្យល់មកមានកថា10មានសីលកថានិយាយពីសិលគេណាបើយើងចេះកថាល្អល្អហ្នឹងមានពេលណានឹងនិយាយដើមគេទោះបីជាលើកនិយាយមកមិនមែនជាការនិយាយដើមទេគ្រាន់តែទឹកតាំងជាឧទាហរណ៍ឧទាហរណ៍ថាយូរយូរព្រះអង្គលើកម្ដងគឺជារឿងនិទានមកនេះបុគ្គលនេះវាអញ្ចឹងអញ្ចឹងចេះហើយលើកឧទាហរណ៍នេះការធ្វើអញ្ចឹងវាអញ្ចឹងចេះគ្រាន់តែលើកជាឧទាហរណ៍ទេនោះមិនចាត់ជាការនិយាយដើមទេពាក្យថានិយាយដើមអឺខ្មែរយើងគឺសំដៅទៅដល់កថាដែលមិនល្អជីវិជាសម្ផបលាបនិយាយរយទេអត់ប្រយោជន៍អញ្ចឹងណាចិត្តទៅនិយាយទៅហីហីទៅអត់មានគោលដៅច្បាស់លាស់ទេគ្រាន់តែនិយាយឲ្យវាហីទៅយើងកាលក៏ស្អប់ខ្លះនិយាយជាលក្ខណៈបេសនាវាទៅញុះញង់អីបន្តិចទួចលេចកើតបន្ថែមបន្ថយអញ្ចឹងទៅបើនិយាយក្នុងលក្ខណៈអប់រំគេមិនហៅថានិយាយដើមទេដោយព្រះសម្មាសម្ពុទ្ធព្រះអង្គក៏លើកពីទេវទត្តលើកពីកោកាលិកៈប៉ុន្តែលើកដោយប្រតិល្អដើម្បីអប់រំមនុស្សមិនមែនលើកឲ្យមកខាងស្អប់មកខាងឲ្យឲ្យឃើញមនុស្សអាក្រក់មកគំត្រួខ្លួនឯងមិនក្នុងលក្ខណៈចឹងឯងអត់ទេហ្នឹងហើយជួបគ្នាបើមិនបាននិយាយដើមដូចអត់អីនិយាយហ្នឹងទេអាត្មាជួបអ្នកដែលគេចេះដឹងទៅឬក៏ញាតិញោមដែលគាត់មកជួបមួយអាត្មាអីដូចមិនសូវបាននិយាយដើមពីណាប្រាប់អាត្មាតែមកដល់អាត្មាឲ្យតែគាត់សួរសំណួរអីពាក់ព័ន្ធនឹងការរស់នៅអីអីចឹងទៅបើគាត់រៀបរាប់អីតិចតួចយើងពង្វែឲ្យទៅជារឿងល្អវិញទៅតែចឹងទៅវាពាក់ព័ន្ធទៀតអានិយាយដើមគេនោះវាអាស្រ័យលើអ្នកស្ដាប់នឹងទៀតបើអ្នកស្ដាប់នឹងចេះថាអូអូអញ្ចឹងហ៎អញ្ចឹងហ៎អញ្ចឹងមែនហ៎អានោះអ្នកនិយាយចិត្តទៅអូទៅណាទៅនេះប៉ុន្តែបើអ្នកស្ដាប់នឹងគាត់ចេះបង្វែរស្ថានភាពគាត់សួរបដូរ topic ទៅពីរឿងរៀនសូត្រពីរឿងស្អីស្អីទៅវិញទៅមិនបាច់ទៅឈប់ហ៎កុំនិយាយដើមគេមិនបាច់ទៅនិយាយទេអាពាក្យហ្នឹងបើយើងឃើញថានរណានិយាយបោកបាច់ពីនរណាម្នាក់ដោយអត់ប្រយោជន៍ហើយនោះយើងចង់ដូរស្ថានភាពមិនបាច់ទេអើកុំនិយាយដើមគេអានឹងយើងធ្វើឲ្យគ្នាអកសើខ្មាស់ក៏មានវិធីសាស្ត្រមានល្អច្រើននិយាយអញ្ចឹងទៅយើងថាអូនិយាយអញ្ចឹងបងរៀនសពថ្ងៃមិនដែរហើយកូនចៅអីមិនដែរយើងដូររបៀបដូរស្ថានភាពស្ថានភាពយូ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 ជួបអញ្ចឹងបានអាត្មាមិនងាយណាមកនិយាយដើមពីណាប្រាប់អាត្មាបានចប់ចុងចប់ដើមឲ្យវែងឆ្ងាយអត់ទេតែមកល្មមស្ដាប់ដឹងតិចតួចទៅក៏ដូរស្ថានភាពឲ្យវាអត់ប្រយោជន៍ណាគួរក្បាលយើងមានរឿងច្រើនណាស់ត្រូវគិត
មនុស្សណាក៏មានដើមដែរអាត្មាក៏មានដើមនរណាក៏មានដើមប៉ុន្តែកណ្ដាលតើគេនិយាយដើមនឹងនិយាយរឿងអីប៉ុន្តែបើនិយាយល្អគេមិនហៅថានិយាយដើមទេគេហៅថានឹកដើមពាក្យខ្មែរបើនិយាយដើមគឺក្នុងន័យ positive អឺ negative ន័យមិនល្អដោយចិត្តមិនល្អមិនចូលចិត្តហើយក៏បោបាច់ទៅនឹងគេហៅថានិយាយដើមបើថាកំពុងនិយាយសើចលេងអីចឹងមិត្តភក្តិនេះមិត្តភក្តិនោះអីនិយាយលេងក្នុងលក្ខណៈហ្នឹងអីកបជួនទៅគេទេមកអីហ្នឹងគេថានឹកដើមទៅហើមដល់ហ្មងអញ្ចឹងអាគេនិយាយហ្នឹងគេក្រាន់តែនិយាយរំលឹកដល់អនុស្សាវរីយ៍អីអញ្ចឹងចុះឯងពាក្យអញ្ចឹងមិនហៅថានិយាយដើមទេហៅថានឹកដើមអញ្ចឹងកណ្ដានិយាយដើមយើងសំដៅទៅលើអាការមិនចូលចិត្តអីមួយបានហៅថានិយាយដើមទី3ខ្ញុំកណែមានអារម្មណ៍តានតឹងរឿងមិត្តភក្តិណាស់រាប់អានពួកគាត់យូរហើយតែឲ្យមានអីបន្តិចបន្តួចចង់តែនិយាយពីមួយទៅមួយសូមអឺការតានតឹងវាជារឿងរបស់យើងប៉ុន្តែឲ្យមនុស្សឈប់ហ្មងអត់ទេដូចអាត្មានិយាយពយលពីរឿងចឹងចឹងសួរថាអាត្មាអាចទៅបញ្ឈប់មនុស្សមកឲ្យនិយាយដើមគ្នាបានទេអត់ទេបានតែអ្នកណាស្ដាប់យល់ទៅកាត់បន្ថយឬក៏ឈប់ក៏មានដែរខ្លះក៏គាត់ឈប់ដែរខ្លះក៏គាត់អាចពិចារណាឃើញយ៉ាងដែរព្រោះមនុស្សមកពិភពលោកនេះយើងនិយាយមិនអស់ឧទាហរណ៍ថ្ងៃហ្នឹងយើងនិយាយពីមនុស្សម្នាក់អានោះធ្វើខកមួយទៀតអូអានោះធ្វើខូចមួយទៀតសួរថាតើយើងមានពេលប្រមាណដើម្បីនិយាយពីគេបើអង្គុយថានិយាយសួរថាអំបាច់និយាយមកពិភពលោកនិយាយតែខ្មែរមកប្រទេសយើងនិយាយអស់ទេនិយាយអស់ទេនិយាយវាមិនអស់ទេខ្វះអីមនុស្សហើយយើងស្គាល់ប្រមាណ14 15លានអ្នកយើងស្គាល់ប្រមាណយើងនិយាយមិនអស់ទេនិយាយមិនអស់ទេទោះបីអង្គុយនិយាយមួយថ្ងៃទល់យប់មួយយប់ទល់ភ្លឺមិនអស់មនុស្សដែលយើងត្រូវនិយាយអូអានេះនិយាយទៀតអូអានោះនិយាយវាមិនអស់ទេនឹងនិយាយវាអត់អស់ឯងចាំមមតែមនុស្សមកពិភពលោកយើងអង្គុយនិយាយពីណាខ្លះអញ្ចឹងហើយបានជាអ្នកប្រាជ្ញធំធំមើលសំណេររបស់លោកមិនសូវលើកពីបុគ្គលផ្ទាល់ទេនិយាយជាទ្រឹស្ដីទូទៅគេអង្គុយគិតជាទ្រឹស្ដីទូទៅដាក់យ៉ាងម៉េចដូចចាស់បកកើតពីអញ្ចឹងឧទាហរណ៍ថាតក់តក់ពេញពងឆុងកលាកហតគ្មានមនុស្សនៅក្នុងហ្នឹងឯងឃើញទេអឺតែហៅដូចគប់ប្រាជ្ញនំប្រានឲ្យបានសុកគប់ពីលនំក្តុកចិត្តមួម៉ងគប់ប្រាជ្ញនំប្រាសចាបាផងគប់ពីលសៅម៉ងជាប្រកដីអញ្ចឹងមានពាក្យពីលពាក្យបណ្ឌិតនៅនឹងប៉ិនអត់មានអ្នកនេះអ្នកនោះឯងឲ្យយើងសម្គាល់ហ៎ដោយពុទ្ធព្រះអង្គថាលក្ខណៈបុគ្គលពីលត្រូវសម្គាល់អញ្ចេះណាពាក្យសម្ដីអាក្រក់ទង្វើអាក្រក់គំនិតអាក្រក់លក្ខណៈបុគ្គលពីលគេលក្ខណៈបុគ្គលជាបណ្ឌិតហ្នឹងគឺល្អដោយកាយល្អដោយវាចាដោយចិត្តអញ្ចឹងណាក៏ដោយតែចូលក្នុងអាល្អហ្នឹងអាហ្នឹងបណ្ឌិតទេអាណាក៏ដោយចូលអាក្រក់ទាំង3ហ្នឹងពេលហ្នឹងមិនបាច់ថាអានេះអានោះទេអានេះអានោះវាមិនអស់វាច្រើនណាអញ្ចឹងឯងបានជានៅស្រុកខ្មែរយើងបន្តិចទៅគ្រូនេះអញ្ចេះគ្រូនោះអញ្ចឹងថ្មមិនសូវទៅវៃបហាអីចំឈ្មោះមនុស្សដោយសារអីដោយសារថាវាអត់ចម្លែកទេឥឡូវចេញគ្រូប៉ុណ្ណឹងមកកុហកប៉ុណ្ណឹងសំខាន់នៅលើយើងទាំងអស់គ្នាបើយើងមានការយល់ដឹងច្រើនគេបោកលែងសូវបានហើយម្យ៉ាងទៀតមានច្បាប់មានទម្លាប់ត្រឹមត្រូវទៅណាទៅបោកអីបានបើច្បាប់យើងអត់មាន
មនុស្សនៅតែជឿផ្ដេសផ្ដាសហើយទៅទុបបកគលចេញមកកុហកបានមិនបានទេថ្ងៃហ្នឹងចាប់បានមួយនឹងឬក៏ទៅរោរឿងទៅជេរបចោលគ្នាពេញតែ Facebook ចឹងទៅសួរថាអស់ហេមិនអស់ហេព្រោះហេតុដែលនាំឲ្យមានវានៅមានទៀតនៅច្រើនហ្នឹងវានៅច្រើនទៀតតែការមុនចេញមកអាធ្លាប់ថាទាំងប៉ុណ្្នឹងមានអីអស់ចាបន្តិចទៀតមានច្រើនជាងហ្នឹងទៀតមែនតិចទៅគ្រូនេះតិចទៅគ្រូនោះវាអត់អស់ទេឲ្យតែយើងអត់ពិចារណាប្រជាជនយើងពុទ្ធបរិស័ទយើងមិនសិក្សាធម្មឲ្យយល់ច្បាស់ពីសេចក្តីពិតនៅតែជឿផ្ដេសផ្ដាសនឹងអ្នកកុហកចេញមកហ្នឹងនៅតែចេញមកអញ្ចឹងអ្នកយករឿងខ្លាំងប៉កែអ្នកជឿខាងបារមីក៏យកបារមីមកបោកទៅអ្នកជឿខាងលៀបសការៈឆ្នោតអីណានៃចង់បានលុយកាក់គេយកអារឿងត្រូវរង្វាន់យកមកបោកទៅអអ្នកណាអីណាស្រឡាញ់ជាតិស្រឡាញ់អីដែលអត់ចេះសិក្សាឲ្យយល់ដឹងច្រើនហ្នឹងគេយកតែអាពាក្យស្រឡាញ់ជាតិស្រឡាញ់ជាតិមកក៏យកអាស្រឡាញ់ជាតិហ្នឹងមកបោកទៅបោកគ្រប់ច្រកគ្រប់ច្រកទាំងអស់ដល់យើងជឿទុកចិត្តទៅលើមនុស្សថាមនុស្សហ្នឹងល្អចេះចោះតែបើយើងសិក្សាពីសភាវៈចិត្តទាំងអស់គ្នាតាមមេគេពុទ្ធឲ្យតែបុថុជនេះវាគ្មានល្អឥតខ្ចោះទេអញ្ចឹងវាមានល្អវាមានអាក្រក់នៅក្នុងនឹងយើងចេះប្រយ័ត្នយើងចេះឲ្យតម្លៃល្មមត្រឹមកម្រិតរបស់មនុស្សមិនបន្ថោកពេកហើយក៏មិនលើកកម្ពស់រហូតដល់អតិទេពដែរហ្នឹងហើយប៉ុន្តែយើងអត់ទេបើថាស្អប់ណាស្អប់ឯងហួរច្រកឲ្យគ្នារស់អត់បានហើយបើថាលើកពីណាសឹងថាងាប់ដោយសារអញ្ចឹងវាពិបាកអញ្ចឹងហ្នឹងដែលយើងអត់អាចមិនយល់ពីលក្ខណៈរបស់មនុស្សបានច្បាស់លាស់សំបីតែស្រុកទេសយើងអញ្ចឹងដែរស្រឡាញ់បុគ្គលអ្នកដឹកនាំធំធំពីមុនពីមុនមកឃើញទេស្រឡាញ់បដូផ្ដាច់គឺថាគ្មានគិតអីស្រុកយើងអន្តរាយដោយសារតែអញ្ចឹងឯងអញ្ចឹងបានស្មានថាវាអត់ដែលឃើញអ្នកដើរផ្លូវកដាលមួយឲ្យវាល្អណាវាចឹងតែជ្រុលជ្រុលជ្រុលដូចដូចជ្រុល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 បើថាទៅវាឆ្វេងឆ្វេងពេកទៅអាស្ដាំស្ដាំពេកហ្នឹងអ្នកកដាលមួយឲ្យវាបបាក់រអីណាមួយយើងវាចូលចូលផងណាញុះញុះញុះបកែញុះបកែអាញុះឲ្យក្ដៅហ្នឹងគឺសបោហើយជាប់ពាក្យនឹងពាក្យថាក្លាហាននឹងឯងជាប់ជាប់អាឈ្មោះជានាមជាអ្នកក្លាហាននឹងអានឹងក៏រឿងគ្រោះថ្នាក់ដែរហើយសំណួរទី1ដែលសួរថាហេតុអីធ្វើមនុស្សល្អពិបាកម្លេះអញ្ចឹងមានន័យថាធ្លាប់អាក្រក់ហើយមនុស្សល្អមានន័យថាម៉េចមនុស្សល្អយើងមិនអាចមើលទ្រង់ទ្រាយខាងក្រៅវាល្អចេញពីចិត្តខាងក្នុងមកបើល្អព្រោះស្រឡាញ់សេចក្តីល្អមានបាក់អីទេវាអត់មានបាក់អីទេតែបើធ្វើល្អព្រោះសម្ពាធអ្វីមួយអាហ្នឹងបានពិបាកបើយើងធ្វើល្អព្រោះសម្ពាធអីមួយអាហ្នឹងបានពិបាកឧទាហរណ៍ថាតាមធម្មតាយើងប្រមឹកផឹកអូផឹក
ដល់ពេលតង់ទៅស្រឡាញ់កូនគេគេថាតាណាផឹកស្រាគេមិនឲ្យកូនអញ្ចឹងខំតមដល់តមតមដោយពិបាកហ្មងណាប៉ិនតែខំធ្វើឬថារាល់ថ្ងៃនឹងពីអាក្រក់នឹងជេរបចោរាល់ថ្ងៃដល់ទឹកចង់ទៅដឹងកូនគេគេថាអាណាតែឆ្លើយនិយាយឆ្លើយអត់ឲ្យកូនអញ្ចឹងខំតមនិយាយអាក្រក់អត់ហ៊ានជេរអត់ហ៊ានអាធ្វើដោយព្រីធិនអញ្ចឹងវាពិបាកប៉ុន្តែបើធ្វើល្អព្រោះស្រឡាញ់សេចក្តីល្អយល់ពីសេចក្តីល្អច្បាស់លាស់ហើយធ្វើដូចជាអត់មានបាក់អីហើយក្នុងហ្នឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដែរថាអំពើល្អបុគ្គលល្អធ្វើបានដោយងាយតែសម្រាប់បុគ្គលអាក្រក់ធ្វើល្អបានដោយពិបាកអំពើអាក្រក់វិញយ៉ាងណាអំពើអាក្រក់បុគ្គលអាក្រក់ធ្វើបានដោយងាយក៏ប៉ុន្តែមនុស្សល្អធ្វើអាក្រក់បានដោយលំបាកសក្ការងសាធនាសាធុចឹងវាអត់មានណាសំណុកធ្វើជាងណាទេអំពើល្អនិងអំពើអាក្រក់នឹងវាម្យ៉ាងម្នាក់ទេបើមនុស្សមានសន្តានល្អធ្វើល្អបានដោយស្រួលឲ្យទៅធ្វើអាក្រក់វិញពិបាកតែបើមនុស្សមានសន្តានអាក្រក់មកធ្វើអាក្រក់ងាយតែធ្វើល្អបាក់អញ្ចឹងអញ្ចឹងសួរថាតើអំពើល្អនិងអំពើអាក្រក់ណាស្រួលធ្វើជាងអញ្ចឹងត្រូវសួរថាយើងស្រឡាញ់អ្នកណាបើយើងស្រឡាញ់ល្អអាល្អនឹងមិនបាក់ទេបើយើងស្រឡាញ់អាក្រក់នឹងក៏មិនបាក់ដែរឧទាហរណ៍ថាប៉ូលីសល្អចុះប៉ូលីសល្អគាត់មួយថ្ងៃមួយគាត់គិតយុទ្ធសាស្ត្រធ្វើម៉េចការពារកុំឲ្យមានចោរឬក៏ត្រូវចាប់ចោរអីចឹងដែរហើយដល់តែគាត់មានតួនាទីជាចោរគាត់មិនមែនទៅធ្វើតួនាទីចាប់ចោរគាត់គិតម៉េចធ្វើលួចឲ្យបានប្លន់ឲ្យបានឃើញទេវាជំនាញរបស់គាត់ទៅខាងហ្នឹងសុទ្ធតែជាការងាររបស់គេអញ្ចឹងឥឡូវឧទាហរណ៍ថាគេថាពិបាកស្អីខ្លះគេថាបួសលោកដូចបួសលោកបើថាមិនរលាស់ទឹកមិនស្រោចទឹកមិនចងខ្សែកថាមិនអីអីពិបាកអះពួកគេចឹងអស់ប៉ុនសួរថាអាត្មាដែរពិបាករឿងហ្នឹងឯងអត់លេងអត់ប៉ុនសួរអ្នកដែលមិនចង់លះបងគេត្អូញពិបាកគ្រប់គ្នាលោកសឹងមកប្រទេសថាចឹងសឹងមកប្រទេសពិបាករឿងហ្នឹងថាធ្វើម៉េចបើគេចេះមកអោយមើលធ្វើម៉េចបើគេចេះមកអោយស្រោចទឹកអោយគេអ្នកមកអោយស្រោចអោយទៅហើយទេស្រោចអីស្រោចទៀតទៅប៉ុនអាត្មាគាត់នៅលើកបយលថាស្អីជាសម្ពាធសម្ពាធមានតែយើងធ្វើដោយមិនស្រឡាញ់សេចក្តីល្អបើយើងច្បាស់ហើយបើយើងច្បាស់ថាអានឹងវាត្រឹមត្រូវហើយវាអត់មានជាសម្ពាធទេវាជារឿងដែលយើងស្រឡាញ់ហើយធ្វើឲ្យការពារវាទៀតដូចស្មាតាំងពីសម្រាប់ចិត្តមកត្រឹមធ្វើវត្តមុនីរតនារាមមកដឹងថានឹងអត់ត្រូវអត់ធ្វើហើយចង់មកប្រទេសមកពិភពលោកធ្វើទៅរឿងរបស់គេតាតែខ្ញុំយល់ថាអានឹងល្អវាមិនមែនជាការដឹកនាំត្រូវតែលះបង់ចោលឃើញទេវាមិនមែនទៅដាច់បាយអីទៅសារអញ្ចឹងទេហើយបើគេមិនរាប់អានខ្ញុំដោយសារតែរឿងហ្នឹងអាហ្នឹងគេមិនរាប់អានខ្ញុំផងរាប់អានទង្វើខុសរបស់ខ្ញុំតាឃើញទេច្បាស់លាស់អញ្ចឹងមើលវាមានដាច់បាយវាមិនដាច់ទេមិនដាច់ទេដូច Bruce Lee គាត់ថា be yourself express yourself ត្រូវតែជាខ្លួនរបស់អ្នកហើយបញ្ជាក់ពីអ្នកឲ្យគេដឹងហ្នឹងហើយអត់ពិបាកទេមិនពិបាកទេ
វាស្រែកថាតើលើងយើងចង់អីយើងចង់អីដូច្នេះបើការនយល់វាច្បាស់ហើយវាឈប់ជាសម្ពាធដែរចង់ធ្វើល្អចង់ធ្វើអាក្រក់អីហ្នឹងគឺថាវាអត់មានជាសម្ពាធអីទេហើយដល់មនុស្សសន្សំសក្តីល្អឧទាហរណ៍ដូចយើងកើតនៅភ្នំពេញអីចឹងមិនដែលសម្លាប់សត្វធំធំអីចឹងណាឥឡូវគេឲ្យដបងមួយទៅវាយក្បាលឆ្កែឲ្យងាប់យកមកស្ងោរមកធ្វើកើតទេធ្វើមិនកើតទេមិនបាច់ដល់ស្អីធំមិនបាច់ដល់សម្លាប់មនុស្សទេយើងដែលកើតមកដូចថាមិនមែនអ្នកធ្លាប់នេសាទធ្លាប់អីមិនបាច់ជាអ្នកកាន់សិលអីទេកាលណាយើងអត់ដែលសម្លាប់ឥឡូវគេឲ្យឆ្កែមួយទៅទេគេឲ្យទៅវាយស្ងោស៊ីឲ្យវាយខ្លួនយើងធ្វើរួចធ្វើមិនរួចទេកញ្ញាប៉ុន្តែឲ្យឆ្កែនឹងទៅអ្នកខ្លែមមើលអូដូចត្រូវលៀបចឹងវានៅលើមនុស្សតាមនុស្សចូលចិត្តអីពិតប្រាកដបើសិនជាយើងអត់ដែរសម្លាប់មិនបាច់តាំងខ្លួនជាអ្នកកាន់សិលអីអត់ដែរសម្លាប់សូម្បីតែត្រីមហៀនសម្លាប់អ្នកខ្លះហើយស្រាប់តែឲ្យកាន់បឋមមួយទៅវាយគោឲ្យងាប់ទៅកាប់គោមួយឲ្យងាប់ហើយយកទៅធ្វើស៊ីទៅធ្វើមិនរួចទេធ្វើមិនរួចទេវាលេងថាសម្ពាធខ្លាំងណាស់បានគាត់ធ្វើតែបើថាត្រឹមតែឲ្យទៅធ្វើស៊ីខ្លួនឯងគាត់មិនទៅទេមែនទេអ្នកទាំងអស់គ្នាខ្លះអ្នកកំពុងស្ដាប់ហ្នឹងឲ្យឥឡូវគេឲ្យគោមួយទាំងមូលហ្នឹងមិននិយាយអ្នកធ្លាប់សម្លាប់ឯណាអ្នកអត់ធ្លាប់សម្លាប់អ្នកអត់ស្វឹងតាំងពីក្មេងមករស់នៅភាសាអីចឹងទៅដែលអត់ដែលប៉ះពាល់ជីវិតសត្វអីចឹងធ្លាប់សម្លាប់ធ្វើមូសសកៅអីទូចទូចទេគេឲ្យកំភ្លើងមួយទៅបាញ់គោហើយបាញ់ងាប់យកថ្លើមយកសួតយកទៅធ្វើអត់មិនធ្វើទេធ្វើទៅមិនរួចទេឃើញណាកាលណាប៉ណ្ណឹងយើង feel ប៉ណ្ណឹងមកដឹងថាអូមែនថាអាក្រក់សិតតែសំណុកធ្វើណាមែនទេអាក្រក់ពិបាកធ្វើសម្រាប់មនុស្សល្អមនុស្សល្អពិបាកធ្វើអាក្រក់ណាហ្នឹងហើយរហូតដល់អ្នកខ្លះដាក់ជីវិតដល់អត់ទៅធ្វើទេដូចជីតាអាត្មាហ្នឹងកងអាត្មាពុករបស់ញោមស្រីសម័យពលពតគេគម្រាមសម្លាប់ឯងឲ្យគាត់ទៅសម្លាប់សត្វគាត់អត់ទៅគាត់ភេវនាចាំស្លាប់ហ្មងគេក៏ចង់រស់អញក៏ចង់រស់គាត់ហ៊ានដាក់ជីវិតចឹងណាគឺមិនមែនថាអាក្រក់ហ្នឹងសិតតែសំណុកធ្វើមែនទេមែនទេអាហ្នឹងមកពីសន្តានខាងក្នុងឯងបើថាសន្តានហ្នឹងវាជាប់នឹងរឿងហ្នឹងវាជារឿងស្រួលធ្វើដូចតែស្រាអីចឹងអ្នកដែលអត់ញៀនស្រាធំតែក្លិនអ្នកផឹកស្រាចង់តែក្អួតហ្នឹងហើយប៉ុន្តែបើអ្នកនៅញៀនស្រាវិញមានទៅអីគាត់ដេកអួរបនួរមួយគ្នាហ្នឹងក៏មិនអីហើយបារីចឹងដែរអ្នកដែលកំពុងញៀនបារីយើងឲ្យមកសងមកអស់ចាឲ្យបារីមកសងឲ្យមកកញ្ចប់អីដូចហើយយើងអត់ចេះជក់ទៅឲ្យបារីឲ្យឲ្យកន្ទាវយកណាយកកន្ទាវហើយឈ្មោះហេងសៀងហៃសួរថាប្រសិនបើមានបុគ្គលព្យាយាមសាងបុណ្យសាងកុសលសាងសេចក្តីល្អតែគាត់ប្រាថ្នាតែមួយគត់គឺមិនចង់កើតមកវិញតើការប្រាថ្នារបស់គាត់ត្រឹមត្រូវឬទេហើយការគិតរបស់គាត់មានលក្ខណៈថាគាត់នៅតែមិនទាន់យល់ដំណើរនៃសេចក្តីល្អពិតប្រាកដដោយសារតែគាត់
វាគ្រាន់តែជាការធុញទ្រាន់នឹងការកើតនឹងវាពិបាកពេកមានរឿងមានរ៉ាវអីច្រើនអញ្ចឹងទៅកើតមកវាឈឺវាអីអញ្ចឹងទៅបើគាត់ថាប្រាថ្នាឲ្យអត់កើតនឹងវាមិនមែនជារឿងបញ្ញាទេវានៅតែជាតណ្ហាហៅថាវិភវៈតណ្ហាតែតណ្ហាមាន3កាមតណ្ហាកាមតណ្ហានឹងគឺថាធ្វើដើម្បីប្រាថ្នាទ្រព្យសម្បត្តិប្រាថ្នាបុណ្យស័ក្តិប្រាថ្នារូបសម្បត្តិល្អប្រាថ្នាកូនប្រាថ្នាចៅប្រាថ្នាប្តីប្រាថ្នាប្រពន្ធទ្រព្យសម្បត្តិអីហ្នឹងហៅថាកាមតណ្ហាហើយដល់តែប្រាថ្នាទៅឋានសួគ៌ឬក៏ទៅរូបព្រំទៅណាតណីនៅក្នុងកំណើតេបតេបហ្នឹងហៅថាពវៈតណ្ហាទៅក្នុងរូបព្រំអីហ្នឹងហ្នឹងហៅថាពវៈតណ្ហាទៅក្នុងភពហើយដល់ប្រាថ្នាថាធ្វើម៉េចកុំឲ្យវាកើតមកទៀតវាពិបាកណាស់អាហ្នឹងវិភវៈតណ្ហានៅតែក្នុងអំណាចតណ្ហាព្រោះมันឃើញធម្មតាបើតួបញ្ញាគឺឃើញធម្មតាអញ្ញាអញ្ញៃហ្នឹងក៏ឃើញតែធម្មតាទៀតអញ្ចឹងមិនបាច់គិតវាទេទទួលស្គាល់វាទទួលស្គាល់ព្រមអាហ្នឹងมันធ្វើដោយការយល់ណាអានេះឧទាហរណ៍ដូចយើងពិនិត្យទៅឃើញរោគនៅក្នុងហ្នឹងយើងមិនដឹងទៅលោតទៅណាទេលោតពីលើចុងថ្នោតក៏វាមិនទៅងាប់រោគឯងងាប់យើងហ្នឹងអញ្ចឹងមានតែព្យាបាលនឹងឯងទទួលស្គាល់ថាវាមានរោគហើយព្យាបាលធម្មតាអត់មានប្រាថ្នាទៅណាទេនៅពេលដែលទទួលស្គាល់ការពិតយ៉ាងណាមិញនៅក្នុងសង្សារវដ្តហ្នឹងចឹងដូចគ្នាដែរនៅពេលដែលមានបញ្ញាកើតឡើងអត់ប្រាថ្នាអត់ចង់អីទេគឺមានតែទូនាទីចម្រើនបញ្ញាឲ្យយល់ដឹងនៅសភាវៈធម្មតានៃធម្មជាតិទាំងអស់ទើបចិត្តនឹងរីឡាក់តាំងពីឥឡូវហ្នឹងទៅហៅថាសុខៈព្រមវិហារធម៌ហ្នឹងគឺថាវាព្រមសុខជាមួយជីវិតហ្នឹងតាំងពីមិនតន់ងាប់ម៉េះហ្នឹងហើយបើថាចិត្តវាមិនព្រមសុខមួយអាហ្នឹងទេងាប់ទៅវានៅបៀមទុកចឹងចឹងបានថាធ្វើអីក៏ធ្វើទៅបើខាន់ថាយល់ពីលំអនៃសេចក្តីល្អដែលត្រូវធ្វើហ្នឹងគឺត្រូវផ្ដើមយល់ពីមេគាដែលប្រពុតបរិញ្ញនឹងឲ្យច្បាស់ទៅយើងធូរឲ្យធ្វើអីក៏គ្មានចង់បានធ្នូស្អីដែរយើងថាអត់ចង់បានអីចង់ថាកុំឲ្យកើតអាហ្នឹងក៏នៅតែចង់ព្រោះអីយើងរស់សុខនៅនឹងអត់ឃើញតែបើសិនជាមានធម្មបដិបត្តិនៅក្នុងជីវិតប្រចាំថ្ងៃហ្នឹងអាចមានសុខវិហារធម៌នៅបច្ចុប្បន្នហ្នឹងហ្នឹងហើយដូចព្រះអរិយទាំងឡាយហ្នឹងលោកមានទៅប្រាថ្នាស្អីលោកទៀតមានប្រាថ្នាចង់ងាប់ចង់អីទៀតវាអត់ទៅឧទាហរណ៍ដូចជារឿងនាងរជុមេលាអញ្ចឹងវាមានប្រវត្តិស្ដាប់រឿងទៅអាចនឹងយល់រជុមេលាហ្នឹងកើតមកធ្វើខ្ញុំគេរហូតហើយតកែស្រីហ្នឹងនិយាយថាមិនចូលចិត្តទាល់តែសោះអត់ចូលចិត្តនាងហ្នឹងដល់តែមិនចូលចិត្តអញ្ចឹងទៅវ័យសិតតបោចសក់ទៅខ្ទប់អញ្ចឹងនាងហ្នឹងក៏ខឹងបកែបោចសក់អញកោតងោលកោតងោលហើយក៏យកដកពេលខឹងមានគិតអីវាចិត្តពេញកំមុំទៅហើយកោតងោលទៅដល់ពេលបាត់ខឹងទៅវាខ្មាស់គេក្បាលតងោលណាញោមនៅខាងក្រៅគាត់បើកស្ដាប់រៀងឮៗបន្តិចសុំបថយសំឡេងបន្តិចបន្លងមកអាត្មាវិញថ្ងៃក្រោយទៅ
ដល់ដល់អស់សក់ម៉ាប់បោចទៅជួនកាលយកដុំថ្មយកដុំឈើមកវែងក្បាលហ្នឹងទៀតចឹងនាងនឹងវាឈឺចិត្តខ្លាំងពេករੋវិធីដោះស្រាយឃើញនេះវាធ្វើខ្ញុំគេហើយធ្វើការហត់ហើយគេអត់ពេញចិត្តគេធ្វើបាបចឹងវាក្រមកសពក្រសម្បត្តិក្រចំណេះដឹងក្រវិធីសាស្ត្រដោះខ្លួនឯងឲ្យរួចឃើញទេអញ្ចឹងវាអត់គ្រប់យ៉ាងអញ្ចឹងដល់វាទាល់បញ្ញាមែនទែនគិតឃើញតែម្យ៉ាងចង់ងាប់ណាមនុស្សយើងទាល់ជ្រក់មែនទែនគិតតែចង់ស្លាប់អញ្ចឹងហើយដល់ពេលកោតទុកទៅមុខកម្មៅទៅរហូតហ្នឹងក៏តែឃើញតកែឃើញមុខជូដល់ជូតកែគ្មានអាណិតអីតកែហ្នឹងម្ចាស់ស្រីហ្នឹងចេះតែធ្វើបាបទៀតទៅចឹងទៅក៏ថ្ងៃមួយហ្នឹងកដៀតក្អមទៅធ្វើទៅជាដងទឹកដូចរាល់ដងប៉ុន្តែទៅទៅសម្រាប់ចិត្តថាលោតសម្រាប់ខ្លួនឯងលោតពីលើដើមឈើព្រះសម្មាសម្ពុទ្ធដឹងរឿងហ្នឹងមុនព្រះអង្គទៅគង់នៅក្បែរដើមឈើហ្នឹងឡើងទៅដំបូងអត់តាន់ឃើញកលេចចុះកលេចឡើងឃើញព្រះអង្គនៅក្រោមឃើញថាដឹងតែជាសាមណៈឃើញមានជីវរមានអីចឹងមិនដែលជួបព្រះអង្គទេពីមុនមកប៉ិនដល់ឃើញព្រះអង្គចឹងទៅឃើញព្រះអង្គគង់ដល់ហ្នឹងក៏ចុះទៅគិតហ្នឹងមុនងាប់ចុះទៅថ្វាយបង្គំសាមណៈបន្តិចដែរក្រៃលោមានពាក្យអីដែលយើងអាចស្ដាប់បានដល់ពេលចុះទៅដើរសំដៅទៅព្រះអង្គហៅហ្មងមនាលនាងរច្ចុមាលាប៉ិនពាក្យពពុទ្ធបរុសហៅដោយមេត្តាចិត្តហៅដោយករុណាមកជួយសំលេងដោយសទុនរបស់ព្រះអង្គនាងនោះក្នុងគម្ពីរប្រាប់ថាដូចគេយកទឹកអមឫត100 1000ក្អមមកស្រោចឲ្យនាងតិចអញ្ចឹងគឺថាតាំងពីក្មេងមកមិនដែលពេលណាហៅនាងបរុសអញ្ចឹងទេឮតែមីងែងមីចង្រៃមីស្អីស្អីគឺថាដាច់ដាច់សាច់ចឹងវាអត់ដែលបានលើពីណាហៅចំឈ្មោះហៅដោយពាក្យសទុនចឹងលុតជង្គង់ទៅហ្មងលុតជង្គង់ទៅថ្វាយគុំព្រះអង្គបានព្រះអង្គត្រាស់ថាមនាលនាងកុំតូចចិត្តឡើយរឿងទាំងឡាយកើតសុទ្ធតែមានហេតុបើមិនមានហេតុមិនមានផលអញ្ចឹងទេនាងដឹងទេថានាងទោះបីធ្វើល្អយ៉ាងណាក៏ម្ចាស់ស្រីនឹងមិនចូលចិត្តនាងដែរអញ្ចឹងមែនទេក្រាបទូលព្រះអង្គអញ្ចឹងមែនទោះបីខំធ្វើល្អយ៉ាងណាក៏គេមិនដែលអភ័យទោសឲ្យខ្ញុំព្រះអង្គដែររឿងនេះមានហេតុណាស់នាងបើនាងស្ដាប់តថាគតនិយាយប្រាប់អីហេតុម៉េចទៅព្រះអង្គហេតុនោះគឺមានតាំងពីអតីតជាតិរបស់នាងមកម្ល៉េះគួយមកតថាគតនិយាយប្រាប់បានព្រះអង្គថាកាលពីកន្លងទៅហើយនាងធ្លាប់មានពាក់ព័ន្ធជាមួយនឹងម្ចាស់ស្រីហ្នឹងពីមុននាងមិនក្រអញ្ចឹងទេពីពពជាតិនោះនាងជាអ្នកមានធនធានមានសម្បត្តិច្រើនហើយនាងធ្លាប់មើលងាយអ្នកបម្រើស្រីម្នាក់ផ្ទៃត្បិតថានាងធ្លាប់បានធ្វើបុណ្យធ្វើកុសលក៏ពិតមែនពីមុនមកនោះធ្វើបុណ្យរួមគ្នាពេលធ្វើបុណ្យអីហ្នឹងក៏ហៅអ្នកបម្រើហ្នឹងឲ្យជួយធ្វើប៉ុន្តែ
ដោយសារតែការធ្វេសប្រហែសរបស់នាងមានពេលខ្លះនាងមើលងាយនាងជេរផ្ដាសាអ្នកបម្រើក្រោយមកអ្នកបម្រើរបស់នាងបានធ្វើបុណ្យជាមួយនឹងព្រះបជាកពុទ្ធមួយអង្គរួចគេប្រាថ្នាថាកើតជាតិណាណាសូមឲ្យបានធ្វើជាវាយនឹងឯងវិញចឹងការចងពីវេរៈហ្នឹងអ្នកបម្រើស្រីដែលនាងធ្លាប់ធ្វើបាបនោះឯងបានមកជាជាវាយស្រីនៅពេលនេះជាវាយស្រីនៅពេលនោះដែលវាយធ្វើបាបអ្នកបម្រើនោះបានមកជានាងនឹងឯងដូច្នេះហើយបានជានាងរងទទួលនៅអំពើទោះបីជានាងធ្វើល្អយ៉ាងណាក៏នាងនោះស្អប់ព្រោះចិត្តស្អប់នោះសន្សំតាំងពីពពជាតិមកម្លេះនេះវិវលអញ្ចឹងស្ដាប់ចឹងនឹងនាងព្រមអអញ្ចឹងបងសង្សារវត្តនេះគួរឲ្យខ្លាចរួចទៅបានព្រះអង្គប្រកាសសច្ចធម៌អំពីភាពធម្មតានឹងឯងនៅក្នុងលោកនេះនោះទោះបីវាវិលយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចក៏វានៅតែក្នុងក្របខ័ណ្ឌនៃត្រៃលក្ខធម៌ធម្មតាចុងក្រោយព្រះអង្គប្រកាសសច្ចធម៌ទៅនាងក៏បានសម្រេចសោតាណាពាក្យថាសម្រេចសោតានោះគឺឃើញថាយ៉ាងកញ្ចិសមុទយធម្មងសពន្ធទាំងនិរោធធម្មន្តិថាគ្រប់យ៉ាងដែលកើតនៅក្នុងលោកនេះធម្មតាវាគង់តែរលត់ទៅអស់ទៅជាធម្មតាអញ្ចឹងឃើញដល់រឿងធម្មតាឃើញដល់ចិត្តស្អប់របស់តកែនឹងក៏ធម្មតានាងក៏មិនចង់ធ្វើអញ្ចឹងដែរដោយសារកិលេសក្នុងចិត្តនាងដោះអាចិត្តខឹងចិត្តស្អប់នឹងចេញទៅហៅព្រះសម្មាសម្ពុទ្ធជាបិតាមកប្រោសជីវិតក៏ព្រះសម្មាសម្ពុទ្ធលាទៅវិញទៅនាងក៏ទៅដងទឹកដងអីលុបមុខលុបអីស្អាតមកវិញទឹកមុខមនុស្សអស់ទុកហ្នឹងនេះលែងមានសម្ពាធដល់ទៅអស់ទឹកមុខស្រស់បោះហ่ะដល់ទឹកមុខស្រស់បោះកាឌៀតមកវិញអញ្ចឹងប្តីបោះថកែហ្នឹងប្តីបោះចវាយស្រីហ្នឹងឃើញអញ្ចឹងទៅហ៊ីនាងមិនក៏សប្បាយចិត្តម្លេះថ្ងៃនេះទឹកមុខស្រស់បោះខុសពីធម្មតាខ្ញុំសប្បាយចិត្តព្រោះបានជួបបិតារបស់ខ្ញុំតាមពិតព្រឹកមិញនឹងខ្ញុំចង់ទៅសម្លាប់ខ្លួនទេប៉ុន្តែមិនបានស្លាប់ខ្លួនវាទៅជាស្លាប់កិលេសអស់ទៅអាកិលេសស្អីកិលេសនឹងស្លេសស្អីកិលេសស្អប់ល្អមនឹងកិលេសស្អប់ម្ចាស់ស្រីអីនឹងខ្ញុំឈប់ស្អប់ហើយខ្ញុំឈប់ខឹងនេះវាស្លាប់អាកិលេសនឹងទៅព្រោះបានជួបបិតាហើយបិតាជួយពន្យល់ហីអ្នកណាជាបិតារបស់នាងបាននាងប្រាប់ថាព្រះសម្មាសម្ពុទ្ធឯនោះភ័យមកចំឯងមិនដឹងថានាងនេះកូនរបស់ពពុទ្ធសោះចឹងទៅក៏ទៅខ្សឹបប្រាប់ប្រពន្ធម៉ែវាឯងឈប់ប្រេះផ្ដាតាមពិតនាងនឹងជាកូនរបស់ពពុទ្ធទេណាប្រយ័ត្នតានាងទៅប្តឹងពពុទ្ធពពុទ្ធមករឿងអញមិនដឹងឲ្យវៃដូចចឹងម្ចាស់ស្រីនោះក៏ឆ្ងល់ដែរខ្លួនឯងនឹងវាស្អីបានតែឃើញមុខនាងនឹងមិនចូលចិត្តសោះបានឲ្យប្តីទៅនិមន្តព្រះអង្គមកប្រគេនចង្ហាន់ព្រះអង្គឆាន់ហើយចឹងទៅក៏និមន្តព្រះអង្គសម្ដែងធម៌ចង់ដឹងថាខ្លួនឯងនឹងវាមានរឿងអីជាមួយនាងនឹងបានជាស្អប់មិនចូលចិត្តសោះទោះបីជានាងធ្វើត្រូវយ៉ាងម៉េចមើលទៅគួរឲ្យខ្នាញ់គួរឲ្យស្អប់ខ្លាំងណាស់
បានព្រះអង្គថាគ្រប់យ៉ាងវាកើតដោយមានហេតុណានាបើស្ដាប់តថាគតនឹងបញ្យល់ព្រះអង្គលើករឿងនឹងមកម្ដងទៀតលើករឿងនឹងមកសំណោះទាំងអស់គ្នាយំអោបគ្នាណាជីវ៉ៃស្រីនឹងនាងនឹងថាយើងមិនគួរស្អប់គ្នាចឹងសោះហ្នឹងហើយចុងក្រោយព្រះអង្គប្រកាសសច្ចៈធัวទៀតអយុលនៅពេលហ្នឹងក៏បានសម្រេចសោតាទាំងពីរអ្នកប្តីប្រពន្ធនឹងទៀតទៅឃើញទេការឃើញធัวគឺឃើញធម្មតាអត់មានឃើញអីចម្លែកទេដល់តែឃើញធម្មតាដល់ការវិវត្តនៃកុសលឬក៏អកុសលវាឲ្យវិវត្តមកអញ្ចឹងអាពីវេរៈនោះក៏វិវត្តមកអញ្ចឹងសិទ្ធធម្មតារបស់វាទាំងអស់ធម្មតារបស់វាទាំងអស់វិវលអញ្ចឹងមានយើងណាចង់ដល់អញ្ចឹងទៅម្ចាស់ស្រីនឹងដោះអាចិតស្អប់នឹងចោលត្រឹមនឹងដែរទៅហើយក៏លើកនាងនឹងជាធីតាច្បងនៅក្នុងតកូលលើកជាកូនឲ្យកូនច្បងនៅក្នុងតកូលលែងឲ្យធ្វើជាអ្នកបម្រើទៀតឲ្យស្រឡាញ់ដូចកូនអញ្ចឹងឃើញស្អប់ស្រឡាញ់ស្អីក៏វាមកតែពីអាចិតនឹងមនុស្សតដែលតួអង្គតដែលនៅជាមួយគ្នាតដែលដោះតែការគិតបន្តិចវាមានមណាគួរឲ្យស្អប់អត់ទេចឹងហើយបានចង់ក្រោយបំផុតពុទ្ធថាសច្ចតបរិយោតបណ្ណសម្អាតចិត្តជាប់រឿងគឺរឿងបង្កើតដោយចិត្តរបស់យើងនឹងវត្តមុនីឧត្តមហៅច្រកសង្កែមានសំណួរតើភិក្ខុសាមណេរគង់ក្នុងវត្តកាន់វស្សាក្នុងវត្តនឹងតើអាចរកកឋិនចូលវត្តនឹងបានដែរឬទេភិក្ខុនៅរកកឋិនតែមិនមែនជាអ្នកក្រាលក្រងនិយាយរួមទៅមិនគួរធ្វើវាមិនមែនជាកិច្ចដែលលោកត្រូវខ្វល់ខ្វាយទេរឿងនឹងអត់ក៏អត់ទៅគ្មានអីចង្រៃទេអាត្មានៅនេះអត់កឋិន2ឆ្នាំហើយអត់អីផងកុំទៅខ្វល់អីរឿងហ្នឹងគេមហែមកអត់ទៅវណ្ណីវិជ្ឆាវិជ្ឆាអញ្ចឹងឈ្មោះតហេតអ្វីបានជាម្ដាយគាត់ចេះតែខឹងគាត់ធ្លាប់សិក្សាព្រះអភិធម្មជាមួយលោកគ្រូដែររឿងខឹងហ្នឹងលោកគ្រូធម៌ហ្នឹងក៏ខឹងដែរយើងត្រូវដឹងថាខឹងត្រូវលះដោយអីខឹងនឹងអាចលះទៅបានទល់តែឧស្សាហ៍ចម្រើនមេត្តារឿយរឿយបើក្រាន់តែចេះហើយអត់ចម្រើនមេត្តារឿយរឿយវានៅតែខឹងព្រោះមានហេតុរបស់វាណាក្រាន់តែរៀនចេះដូចយើងចេះថ្នាំហើយយើងអត់លេបអញ្ចឹងណាដល់ចេះថ្នាំហើយអត់លេបវាបានជាស្អីវាហើយម្យ៉ាងទៀតឈានសមាបត្តិហ្នឹងក៏វាអាចបង្ក្រាបខឹងនឹងបានមកគ្រាមកគ្រាដែរអាយអស់ខឹងមែនទែនទល់តែអាណាគា
អត់មានអីចម្លែកទេរឿងខឹងហ្នឹងមែនកាន់រៀនចេះធរទៅឈប់ខឹងហ្មងមែនទេដូចកាន់ថាងកាន់រៀនចេះធរទៅស្រាប់តាអឺចេះថាឆ្នាំនេះត្រូវអីឆ្នាំនេះត្រូវអីកាន់រៀនចេះទៅស្រាប់តាជាហ្មងមែនទេទាល់តែព្យាយាមលេបហ្នឹងទាល់តែតបតាមអុកដំណងហ្នឹងទៀតអញ្ចឹងណាដូចធរនឹងដូចគ្នាចឹងដែរបើមិនយកមកដាក់នៅក្នុងជីវិតទេវាអត់អាចជួយអីបានទេឧទាហរណ៍ដូចរៀនអភិធម្មចេះអស់បើអភិធម្មនៅក្នុងសភៅហ្នឹងហើយយើងពេលធម្មតាយើងអត់យកមកប្រើដូចគណៈហ្នឹងពេលនិយាយអត់តាមដានមើលចិត្តប៉ុណ្ណឹងអភិធម្មឧទាហរណ៍ថាគណៈឃើញរៀនទៅដឹងអាហ្នឹងចក្ខុវិញ្ញាណនឹងរៀនមកណាចក្ខុវិញ្ញាណគណៈលឺសោតវិញ្ញាណគណៈធំក្លិនខានវិញ្ញាណគណៈដឹងរសជីវហាវិញ្ញាណដឹងផលថាពកាយវិញ្ញាណនឹកគិតរឿងអីជាមโนវិញ្ញាណនឹងមេរៀនចេះហើយប៉ុនសួរថាយកទៅអនុវត្តពេលណាគ្រប់ពេលគណៈឃើញគណៈលឺគណៈគេសរសើរគណៈគេជេរគណៈជួបរឿងប៉ុនសួរថាយើងបានយកទៅតាមដានទេយកទៅមើលទេបើមិនយកទៅមើលទេវានៅទាំងសភៅនឹងទៅចេះដល់ណាក៏វា cannot help អញ្ចឹងបានអ្នកខ្លះទៅបដិបត្តិធម៌បាន4 5ថ្ងៃ4 10ថ្ងៃមកវិញអួតទេអានឹងមានរឿងអីត្រូវអួតបានសុកអីក៏សុកទៅហើយដល់មកអួតឯងមើលងាយគេអាណាមិនទៅបដិបត្តិធម៌សិតតែនរកសិតប្រែតអានឹងរឿងអីគេមិនមានទេអានឹងប្រតិកម្មធัวអានេះដូចយើងទៅពេទ្យឲ្យតែបានទៅពេទ្យចេញមកវិញអាណាអត់ទៅពេទ្យសល់ត្រូវងាប់អានឹងមិនចឹងយ៉ាងមិនថ្ងៃមុនអាត្មានិយាយចឹងថាអាត្មាមិនគ្មានទៅកោតថាងណែឯងរៀនចប់បីដកណែឯងអានបីដក10ចប់20ចប់អាត្មាអត់មានកោតទេណែឯងទៅបដិបត្តិធัวមួយឆ្នាំ2ឆ្នាំ3ឆ្នាំអត់កោតទេគ្មានស្អីជាការវាស់វែងមកថាក្រាន់បើដោយសារជាប់ប៉ុណ្ណេះជាប់ប៉ុណ្ណោះជាប់ប៉ុណ្ណេះជាប់ប៉ុណ្ណោះនេះអ្វីដែលជាការវាស់វែងពិតប្រាកដនៅពេលដែលជួបបញ្ហាតើអ្នកដោះស្រាយមិនខ្មិចណាជួបរឿងពិបាកចិត្តរបស់អ្នកមិនខ្មិចនេះជាការវាស់វែងពិតប្រាកដប៉ុន្តែមិនមែនបានន័យថាមិនអោយចេះទេចេះទៅទៅបដិបត្តិទៅមិនអីទេប៉ុនកុំយកអាហ្នឹងមកអួតអាចេះហ្មងហ្នឹងបាច់អួតទេអត់បាក់បដិបត្តិប្រមាណឆ្នាំនៅក្នុងព្រៃប្រមាណឆ្នាំអត់បាយប្រមាណឆ្នាំបាច់មកអួតទេបាច់មកអួតទេរឿងណែឯងប្រឹងមិនអូខេទទួលស្គាល់ថាប្រឹងហើយប៉ុន្តែនៅពេលណែឯងលឺគិតមិនណែឯងឃើញគិតមិនគេជេណែឯងទទួលមិនគេសរសើរណែឯងទទួលមិននោះឯងជាសាលាដែលអ្នកត្រូវប្រឡងរាល់ថ្ងៃកន្លែងនេះតាមិនមែននៅព្រៃទេមិននៅបៃដកទេមិននៅវត្តនៅសាលានៅពហិយ not anywhere but through your ភ្នែកឆ្លងកាត់ភ្នែកតិចចំហណ្ដាតកាយពេលដែលប្រឈមនឹងបញ្ហានេះឯងត្រូវផ្លាយម៉េចមានរឿងតានាងវេតេហីនោះវេតេហីល្បីថាជាស្រីមាត់ល្អសម្ដីល្អ
ាស្រីស្លូតមានអ្នកបម្រើល្អអ្នកបម្រើឈ្មោះនាងកាលីពូមុននឹងលើករឿងហ្នឹងព្រះអង្គប្រាប់ភិក្ខុទាំងឡាយថាកុំសន្មតមនុស្សថាជាអ្នកមានចិត្តស្ងប់មែនទេនៅពេលដែលនៅអាស្ងៀមស្ងៀមណាសន្មតបែរនេះអាហ្នឹងសន្មតឬក៏កំណត់ថាណាមានចិត្តស្ងប់ល្អចិត្តល្អមែនទេហ្នឹងគឺអ្នកហ្នឹងជួបអារម្មណ៍ប្លែកជួបអារម្មណ៍ប្លែកគឺលោកធម៌ហ្នឹងឯងលោកធម៌ហ្នឹងឯងមានលៀបចូលអត់សុបាយចិត្តអត់បើសុបាយចិត្តអានឹងញោហើយបាត់បង់ស្អីមួយស្ដាយអត់ញោហើយមានយុះចូលអបានចិត្តអត់អបាត់យុះទៅវិញខូចចិត្តអត់គេសរសើរមកអោចោអត់ណាអានឹងញោអោត្រូវគេនិន្ទាត្រូវគេមូលប្រកាច់គេលៀបពូអីចេះចោះញោអត់នឹងញោហើយអោបានសេចក្តីសុខពេញចិត្តអត់កើតទុកបាក់ចិត្តអត់ពីផ្នែកហ្នឹងបើ4ខាងណាមកចោអោអា4ខាងអាក្រក់មកប្របាក់ចិត្តអាកណៈហ្នឹងណាអាកណៈជួបអញ្ចឹងបានជាការវាស់វែងចិត្តពិតប្រកបមែនវាស់វែងថ្នឯងបដិបត្តិប៉ុន្មានឆ្នាំមែនវាស់វែងថ្នឯងរៀនបីដកចប់ប៉ុន្មានឆ្នាំមែនណាប៉ុន្មានមិនអោយធ្វើទេអានឹងវាជាហេតុណាបានព្រះអង្គលើករឿងហ្នឹងវេទេហីហ្នឹងដល់កាលីហ្នឹងពិសោតចិត្តមើលសង្ស័យតែម្ចាស់ស្រីអញហ្នឹងគេល្បីអញ្ចឹងដោយសារតែអញធ្វើការបានល្អទេព្រោះរាល់ថ្ងៃធ្វើមកអោយខ្ចោះទេមិនតាន់ក្រោកផងនាងហ្នឹងឡើងធ្វើការមុនហើយជាស្រីចូលដេកនាងមិនតន់ចូលដេកអញ្ចឹងមួយថ្ងៃមួយថ្ងៃឃើញតែនាងនឹងធ្វើការពួកដេកមុនក្រោកក្រោយដល់អញ្ចឹងឃើញតែនាងធ្វើការរហូតដល់អញ្ចឹងនាងស្អែកឡើងធ្វើដេកអត់ក្រោកសួរអើកាលីចាស់ម្ចាស់ស្រីហើយនាងថេថាអត់អីហងអីអត់អីហងដេកមិនក្រោកឡើងសលេងមកអីយ៉ាចេញមកស្អែកឡើងមែនសួរអើកាលីផ្អែមទៀតទេឃើញដេកអត់ក្រោកចឹងថាណាណែមេកាលីនេះចេញមេមកហើយហងឯងវាស្អីតើដីហើយចុះបើមិនស្អីមិនក៏ហងឯងមិនក្រោកថ្ងៃហើយហ្នឹងចេញណាចេញជួមកជួនៅក្នុងនេះវាមិនតន់របកវាមិនឃើញជួវាទៅគេធ្វើឲ្យរបកមិនចេញជួបាទថ្ងៃទី3កណ្ណនុកទ្វាបដាមកតាចឹងទេដាក់ក្បាលសួរណែមេកាលីវាចឹងរៃនាងឯងវាស្អីតើអត់អីបងអត់អីមកក្រកដាក់ក្បាលផាំងមរណុកទ្វាមកដាច់ក្បាលហ្នឹងយំរត់ពេញតភូមិរត់ពេញភូមិអ្នកស្រុកសួរថាទៅថៃហ៎នាងថៃនាងស្រែកថាអ្នកភូមិអ្នកស្រុកអើយស្រីណាដែលអ្នកផងទាំងឡាយតែងអួតសរសើរថាជាស្រីស្លូតជាស្រីសម្ដីល្អជាស្រីមានចិត្តល្អហ្នឹងក្បាលខ្ញុំបែកដោយសារស្រីហ្នឹងបានព្រះអង្គត្រាស់បន្ថែមថា
មនេភិក្ខុទាំងឡាយតាំងពីពេលនោះណោនាងវេទេហីក៏ល្បីថាជាស្រីកាចពីមុនគេល្បីថាជាស្រីល្អជាស្រីស្លូតដល់រឿងនឹងកើតឡើងក៏គេល្បីថាជាស្រីកាចអញ្ចឹងបានព្រះអង្គសរុបមកថាកំណត់ថាជាអ្នកមានចិត្តស្ងប់ចិត្តល្អពិតប្រាកដគឺនៅពេលជួបរឿងប្លែកអត់មានទៅកំណត់ថាណែឯងបដិបត្តិបានឆ្នាំនេះអត់មានទៅកំណត់ថាណែឯងរៀនចប់បីដកបានចប់ឯងអត់ទេប៉ិនកុំថាអាត្មាហ្នឹងហាមមិនឲ្យទៅបដិបត្តិណាកុំថាអាត្មាហាមមិនឲ្យទៅរៀនសូត្រព្រោះអាត្មាក៏បរៀនអត់ចង់តែឲ្យរៀននឹងឯងប៉ិនទៅដើរនីការរៀនដើម្បីអីបដិបត្តិដើម្បីអីគឺដើម្បីអាជីវិតរស់នៅរាល់ថ្ងៃហ្នឹងយើងអាប់ឡាយហ្មិចយើងត្រូវឌីលជាមួយវាហ្មិចត្រូវអនុវត្តជាមួយវាហ្មិចដូចយើងចេះឆ្នាំហើយអញ្ចឹងបើយើងអត់ចេះអ្នកចេះនិងអ្នកមិនចេះអ្នកចេះគ្រាន់បើជាងត្រង់ចេះហ្នឹងឯងប៉ិនជាមិនជាមិននៅលើចេះឬមិនចេះត្រង់លេបត្រូវប្រើអនុវត្តហើយអឺស៊ីឆេងសំណួរតើពាក្យថាកម្ពីមែនកម្ពីឬកម្ពីស្រីាស្រីាអាស្រីឲ្យវត្តចេះមួយទៀតមកហើយរបបល័យវេរាដល់ពីនេះវាកាពីឬក៏អីផ្សេងពោស្អាពាក្យថាកម្ពី2កម្ពីពីអចេតជាតិអាចជាអតិពលដល់ជាតិបច្ចុប្បន្នអាចធ្វើឲ្យបុគ្គលជួបបញ្ហាអាក្រក់ជីវិតច្រើនមែនឬទេនឹងវាស្ដាប់រឿងមុនមិញយល់ខ្លះណារឿងរាជុមេលាខាងដើមមិញហ្នឹងឯងហើយបើចង់កាត់បន្ថយបញ្ហាអាក្រក់ទាំងឡាយដោយការធ្វើបុណ្យដាក់ទានបុណ្យផ្សេងផ្សេងដោយមិនប្រាថ្នានឹងអ្វីនិយាយអ្វីធ្វើបុណ្យតែឲ្យកាត់បន្ថយទេកម្ពីដែលវាជាប់មកគឺវាជាប់តាមចិត្តរបស់យើងវាទល់តែដោះផ្លូវចិត្តរបស់យើងมันអាចមានពិធីកម្មអីទៅដោះវាទេដែលយើងថាងបនរំដោះគ្រោះឬក៏ពិធីនេះពិធីទៅរំដោះអត់បានពិធីពពុទ្ធបរិញ្ញអត់មានពិធីគឺការកែប្រែចិត្តគំនិតរបស់យើងហ្មងដូចជារឿងដោះកម្ពីរបស់រាជុមេលាមិញអញ្ចឹងបើពពុតអត់បានពន្យល់ឲ្យអ្នកទាំងពីរនឹងដោះអាចិត្តស្អប់នឹងចេញទេណាអ្នកទាំងពីរនៅតែស្អប់គ្នាទៅវិញទៅមកអញ្ចឹងឃើញទេប៉ុន្តែព្រះអង្គពន្យល់ពីហេតុផលគាត់ដោះផ្ទុយពីការស្អប់មកចម្រើនមេត្តាដាក់គ្នានឹងគ្នាវិញឃើញទេវាទៅជាល្អវិញបាទមានធ្វើពិធីអីពពុតមានទៅធ្វើពិធីផ្ដាច់កម្មពីប្របក្របខ្សាច់ផ្ដាច់កម្មពីស្អីដោះពីខាងក្នុងវេរានឹងប្រែថាជាការចងចងចងទុកក្នុងចិត្តណាចងគំនុំសេចក្តីខឹងសេចក្តីក្រោតទុកក្នុងចិត្តនឹងហៅថាពីហ្នឹងហើយឲ្យវាជាប់ទៅមានរឿងជាច្រើនដែលកើតជាពីហ្នឹងឧទាហរណ៍ដូចជានាងរឿងប្រពន្ធចុងប្រពន្ធដើមសម្លាប់គ្នាទៅកើតជាឆ្មាមួយកើតជាមេមន់សម្លាប់គ្នាទៅវិញទៅមកទៅកើតខ្លាដំបងកើតជាមរឹករួចពីនឹងកើតជាយក្ខិនីកុលធីតារហូតដល់ពេលយក្ខិនីនឹងតាមមកខំកូននាងនឹងរត់យកកូនចូលទៅក្នុងវត្តទៅជួបព្រះអង្គទៅ
ីបំផុតព្រះអង្គមានឲ្យធ្វើពិធីអីវាអត់ថាគ្មានទេក្នុងលោកនេះពុទ្ធមិនដែលពង្រៀនធ្វើពិធីផ្ដាច់កម្មពីដាក់បាត់ផ្ដាច់កម្មពីណូអត់មានទេ train ចិត្តពន្យល់ឲ្យមនុស្សយល់ដោះចិត្តខឹងចិត្តស្អប់ចេញពីក្នុងចិត្តទើបពីវិរិយនឹងស្ងប់ទៅបានបើមិនដូច្នោះទេវានៅតែជាប់ចឹងពីនឹងគឺការចងទុកនឹងឯងក្នុងចិត្តនឹងឯងចឹងបាននៅក្នុងគាថាមួយព្រះអង្គត្រាស់ថាម៉េចពីនឹងអកោឆេមੰអវៈធិមੰអជីនិមੰអហាសិមេយេចតੰឧបន័យហន្តិវេរੰទេសੰនសមតិអ្នកណាចងសេចក្តីក្រោតទុកឃើញនេះអានេះប្រភពនៃពីនឹងចងសេចក្តីក្រោតសេចក្តីខឹងក្រោតគំនុំទុកក្នុងចិត្តថានិនេះជេរអញឃើញទេនិនេះឈ្នះអញនិនេះបៀតបៀនអញហើយគុំទុកក្នុងចិត្តអាចងគំនុំនឹងឯងហៅថាចងពីវេរੰទេសੰនសមតិពីរបស់បកគលនោះមិនស្ងប់ទេកុំទៅធ្វើបនផ្ដាច់កម្មពីឯណាអីឲ្យវិនិច្ឆ័យណៃឬក៏ស្អីស្អីគ្មានទេអាហ្នឹងអត់ទេអត់ទេអត់អត់មែនពពុទ្ធអត់ដែរបរិញ្ញចឹងហើយយើងយល់ពីពីហ្នឹងពិតប្រាកដយើងយល់ពូវាចងមែនវាជាប់វាស្រ័យវាមានជាប់អីវាអត់បានព្រះអង្គសំដែងមកកណាត់ទៀតថាអកោឆេមੰអវិធិមੰអជីនិមੰអហាសមេយេចតੰណូបណៃហន្តិអាហ្នឹងបរិស័ទវេរੰទេសោបសមតិលុះតែបុគ្គលឯណាមិនចងសេចក្តីខឹងក្រោតទុកក្នុងចិត្តថាអឺអានេះជេរអញអានេះឈ្នះអញអីចឹងណាអានេះធ្វើអីអញអីចឹងមិនចងទុកបើត្រូវដោះស្រាយដោះស្រាយដោយបញ្ញាតែអត់ចងគំនុំទុកក្នុងចិត្តទេមិនកំតាន់អែលពង្ហួសសេចក្តីថាអូអញ្ចឹងអាណាធ្វើអីធ្វើទៅមិនមែនអញ្ចឹងទេកំតាន់ណាថាអញ្ចឹងមើលក៏ព្រះអង្គឲ្យកំណត់សញ្ញាថាបុគ្គលនេះធ្វើនឹងវាសមឬក៏មិនសមតើត្រូវដោះស្រាយដោយរបៀបម៉េចអានេះដោះស្រាយគឺវិធីសាស្ត្រផ្សេងអាចងទុកធ្វើអីអត់កើតទេចងទុកដេកគុំគួនទុកដេកខឹងដេកក្រោតរោធ្វើអីក៏មិនកើតដែររហូតដល់សម្លាប់គេទៅខ្លួនឯងក៏ជាប់ទុកជាប់ទោសអីតទៅទៀតចឹងទៅវាអត់មានជាការដោះស្រាយដោយបញ្ញាឃើញទេហ្នឹងហើយអញ្ចឹងបើវាចងតាមផ្លូវចិត្តវាទាល់តែដោះតាមផ្លូវចិត្តមិនអាចយកពិធីកម្មអីយកមកដោះស្រាយទេមែនទេយើងដាក់បាតតាអីបំពេញបុណ្យកុសលតទៅទៀតទៅអានឹងវាជារឿងផ្សេងទេព្រោះគាត់ថាចង់ដោះគឺដោះផ្លូវចិត្តរបស់យើងហើយយល់ពីពីឲ្យបានច្បាស់ពីគឺការចងបើមិនឲ្យវាជាពាក់ទាល់តែដោះដូចនាងពីរនាក់ហ្នឹងដល់តែមកជួបពពុទ្ធព្រះអង្គថាពីរអ្នកហ្នឹងវិលតគ្នាបើមិនជួបពពុទ្ធបើមិនជួបអ្នកពន្យល់ឲ្យយល់អាហ្នឹងបាច់តែពពុទ្ធទេណ៎ណាក៏ដោយឲ្យតែចេះពន្យល់ឲ្យយល់ពីអាហ្នឹងអ្នកទាំងពីរហ្នឹងនឹងចងគ្នាទៅវិញទៅមកហ្នឹងមិនចប់ទេរហូតអស់មកកាប់ផែនដីហ្នឹងព្រះអង្គប្រៀបធៀបថាដូចស្កានឹងពស់ឬក៏ដូចខ្លាឃ្មុំនឹងដើមពង្រោដូចស្អីមួយទៀតផ្លេចហ្នឹងហើយដល់ពេលព្រះអង្គបញ្យលឲ្យព្រះអង្គលើកនិទានអ្នកទាំងពីរហ្នឹងចាប់ដើមចងពីគ្នាពីណាមកឲ្យស្អប់គ្នាស្លាប់គ្នាតនាងទាំងពីរហ្នឹងស្ដាប់ទៅសង្វេគដូចគ្នាលះអាចិតស្អប់គ្នានឹងចោលបាត់ថាសុទ្ធតែជាជនរងគ្រោះខណៈម្នាក់ហ្នឹងឃើញទេទៅវិញទៅមកម្ដងម្នាក់មានតែណាជាជនរងគ្រោះពិតប្រាកដ
នរណាជាម្ចាស់បំណុលឬក៏នរណាជាកូនបំណុលពិតប្រាកដសុទ្ធតែជាជនរងគ្រោះនៅក្នុងសង្សារវដ្តនេះសង្វេគដល់ចឹងទៅក៏ឈប់ខឹងគ្នាទៅពីរនាក់ហ្នឹងក៏រាប់អានធ្វើសម្លាញ់គ្នាទៅជាមួយនាងយក្ខិនីនោះនឹងចឹងសំខាន់គឺយល់ត្រូវចង់រួចកម្មពីវេរាអីក៏ដោយកុំរំលងការយល់ត្រូវបើមិនចឹងទេធ្វើពិធីអស់តលុយទេវាគ្មានរួចស្អីវាទេបើមានពិធីរួចនោះពុទ្ធប្រាប់ហើយដល់ព្រះអង្គត្រាស់ថាណដ្ឋកម្មំសមាំងពលិងគ្មានសម្លាំងអីស្មើកម្លាំងកម្មទេចឹងមិនចង់ឲ្យកម្មអាក្រក់នឹងវាកើតទៀតបដូកម្មសំសំសេចក្តីល្អវិញប៉ុន្តែយើងជាចេះជាងពុទ្ធទៀតហេងជាយោប៉ាលី is a language for ព្រះត្រៃបិដក vulnerable not for bad word ហ្នឹងយើងយល់វាមិនមែនសម្រាប់ជាព្រះត្រៃបិដកហ្នឹងក៏ដោយប៉ុន្តែសួរថាមានពីអាក្រក់នៅក្នុងហ្នឹងអត់ដូចពាក្យនាងចិញ្ចាភាសាអីគេកលែងជេរបចោព្រះអង្គដូចនាងសុន្ទរីឬក៏នាងមាកន្តយេជួលអ្នកស្អីអ្នកលេងឲ្យជេរព្រះអង្គប៉ុន្តែពិតពាក្យថាប៉ាលិដំបូងហ្នឹងវារឿងបត្រៃបិដកហ្នឹងឯងប៉ុន្តែចង់និយាយពីនិយមន័យថាភាសាបាលីដែលជាភាសាណាបើវាខ្លាយជាភាសាហើយវាមិនមែនរឿងបត្រៃបិដកទេប៉ុន្តែពីដើមឡើយមកពាក្យថារៀនប៉ាលិហ្នឹងគឺរៀនបត្រៃបិដកអញ្ចឹងមែនហ្នឹងហេងចាយប្រហែលជាក្នុងន័យហ្នឹងដែលលើកឡើងមកហ្នឹងពីដើមគេប្រើថាភាសាមគ្គធៈទេគេមិនហៅថាភាសាបាលីអញ្ចឹងទេភាសាមគ្គធៈហើយគេទៅរៀនប៉ាលិហ្នឹងគឺគេទៅរៀនបត្រៃបិដកអញ្ចឹងមែនហើយប៉ុន្តែយើងឥឡូវវាប្រើច្រឡំគ្នាមកថារៀនបាលីហ្នឹងគឺភាសាលែងរៀនបត្រៃបិដកតែបត្រៃបិដកហាក់ដូចជារឿងមួយផ្សេងបាលីហ្នឹងជាភាសាផ្សេងចឹងតែអាត្មានិយាយបាលីនេះគឺមិនសំដៅដល់ប៉ាលិដូចគេរៀនប៉ាលិពីដើមទេបើពីដើមគេថាទៅរៀនប៉ាលិហ្នឹងគឺរៀនបត្រៃវិដកមិនរៀនភាសាទេប៉ិនរៀនប៉ាលិហ្នឹងគឺរៀនភាសាយោភាសាមគ្គធៈហ្នឹងយកទៅរៀនដល់យូរទៅគេឈប់ថារៀនប៉ាលិថាជាបត្រៃវិដករៀនបត្រៃវិដករឿងរៀនបាលីមកជារៀនភាសាដូចយើងហងៃហ៎ដូចថ្នាក់បឋមថ្នាក់អីអីដែលយើងរៀនគេថារៀនបាលីរៀនបាលីមិនមានវិញ្ញាណបត្រៃវិដកណារៀនភាសានោះពេញផលធារាសោធសាមួយទៀតសំសល8ធ្វើដំណើរតាមផ្លូវមិនបានទៅវត្តដាច់អាបត្តិដែរឬទេបានសោធោទៀតផងដាច់អាបត្តិប្រសោះអត់មានអាបត្តិស្អីទេអត់មានឈ្មោះអាបត្តិអីទេណាក៏ហោះអត់មានអាបត្តិអីទេ
ហើយរឿងសិលរិទ្ធិសិលដែលយើងចាំបាច់ទៅរាល់ថ្ងៃហ្នឹងវាមិនមែនជារឿងថាចាំបាច់ត្រូវតែទៅទេតែប្រពៃណីយើងទម្លាប់អញ្ចឹងទៅហើយហើយម្យ៉ាងទៀតចាត់ទុកថាវាជា holiday សម្រាប់អ្នក Buddhist ទៅជួបជុំគ្នាដើម្បីបានស្ដាប់ធម៌ទេមែនទេទៅមិនមែនរឿងទៅសុំសិលទេសិលគេសុំតែម្ដងណាមែនទេទៅតែដាក់ខ្លួនសមាទានសិលតែម្ដងហ្នឹងគេមិនបាច់សុំទៀតទេពាក្យថានិច្ចសិលនិច្ចសិលសុំជានិច្ចអញ្ចឹងវាសុំតែជានិច្ចទៅហើយវាមិនចាំបាច់សុំអីច្រើនដងបានគិតថាយើងឲ្យតែមានកម្មវិធីសូត្រមន្តយើងសមាទានសិលអាហ្នឹងវាជាប្រពៃណីទៅហើយតែมันជាថាអីទេវាមិនជាខាតអីប្រមាណដែរសំខាន់ឲ្យតែយល់ឲ្យយើងបានបដិញ្ញាចំពោះតាម្នាក់ឧបោសថសិលហ្នឹងជាមួយក៏ហោះគ្នាឯងហ្នឹងក៏បានដែរដូចគាត់រសារឧបោសថមុនសើសុំពីគាត់ក៏បានមិនចាំបាច់ទៅពីលោកអីនិច្ចសិលអីហ្នឹងពាក្យថាសុំសិលស្មើនឹងរៀនប៉ុន្តែយើងឥឡូវហ្នឹងដូចជាសិលហ្នឹងជាស្អីមួយត្រូវសុំពីលោកអញ្ចឹងទៅលោកឯណាមានសិលឲ្យយថាកណាបានសម្អាតបលាំងព្រះអង្គនិងពុទ្ធរូបសម្រាប់បុណ្យកឋិនខ្ញុំកណាបានសម្អាតប្រកាសពុទ្ធខ្ញុំកណាបាបឬទេបាបពីទលកើតពីចេតនាមិនល្អប្រមាថអីចឹងទៅអញ្ចឹងណាសិក្សាពីចេតនារបស់យើងទៅបើយើងគិតថាគាត់សម្អាតថាបាបដែរចូលយើងពេលជាងធ្វើប្រស័យស័កព្រះអង្គនឹងបាបងាប់ហើយគូគំនូកន្លែងប្រកាសព្រះអង្គអីបែបហ្នឹងបាបងាប់ហើយវាកើតពីចិត្តស្អីក៏ដោយហើយបើថាចិត្តអាក្រក់ហើយបន្ទុះហើយមិនបាច់ទៅប៉ះព្រះអង្គទេឈរពីចងាយហើយយើងមិនពេញចិត្តប្រមាថហ្នឹងវាបាបហើយវានៅក្នុងចិត្តប្រមាថដូចអ្នកខ្លះពេលលោកឈឺសៃស័កឈឺក្បាលអត់ហ៊ានឆ្លីសៃស័កឲ្យលោកខ្លាចបាបលោកឯងឈឺងាប់ទេខ្ញុំហន្តថាតែមិនយល់ដល់ហ្នឹងយើងខ្លាចឈុលពេកលោកចាស់គ្រូបើខ្ញុំឈ្មោះស្រីអូនឃ្យូមីមានវិបត្តិជាប់ខ្លួនរហូតចឹងតើត្រូវដោះស្រាយយ៉ាងណាទៅវិបត្តិនឹងទល់ប្រាប់ថាមានវិបត្តិអីទៀតអ្នកណាក៏មានដែរពាក្យថាវិបត្តិនឹងវាមិនមែនជាសម្បត្តិមានន័យថាសម្បត្តិអ្វីដែលវាបានព្រមមកល្អដល់វិបត្តិគឺថាស្អីដែលវាមិនល្អមនុស្សយើងមិននិយាយទៅមានដូចគ្នាសួរថ្មអាថ្មមានវិបត្តិទេមានបើគិតថាវាមានម្ដងដោះម្ដងមានពីរដងដោះពីរដងមាន3ដងដោះ3ដងឲ្យជីវិតអត់មានរឿងគ្មានទេក្នុងលោកនេះគ្មានទេកុំទៅសួរថាអ្នកខ្លះរហូតដល់ឆ្ងល់ណាស់មើលអាត្មាដែរមិនដាច់ចេះកត់ទុកអីណាអាត្មានៅឋានមនុស្សទេពេលថាវាមានទេតែឲ្យទៅធ្វើបុណ្យដោះវិបត្តិអត់មានទេសិក្សាពីមូលហេតុហើយនឹងដំណោះស្រាយបានត្រឹមត្រូវមកប្រមាណដោះប៉ុណ្ណឹង
អត់មានតរគ្រូណាស្រោចទឹកឲ្យដោះអស់វិបត្តិស្អីទេអត់ទេមីស្ទ័របញ្ញាខ្ញុំណាមានចំណងមួយយូរណាស់មកហើយកាលពីនៅក្មេងបានសម្លាប់សត្វជាច្រើនដូចជាដុតស្រមោចលេងទាំងសំបុកដើរបាញ់សត្វចាបជាដើមដល់ពេលខ្ញុំធំពេញវ័យចេះស្ដាប់ធម៌ចាប់ផ្ដើមឈប់សម្លាប់សត្វសំបីតែត្រីឬមន់សូមសួរគុណម្ចាស់កាលពីខ្ញុំសម្លាប់សត្វកាលពីនៅក្មេងមិនតន់ចេះស្ដាប់ធម៌តើមានបែបវាអត់ទទួលស្គាល់ថាយើងចេះឬអត់ទេអត់ចេះហ្នឹងកណ្ដាយាប់មានរឿងនិទានមួយមិនបាច់ភ័យទេណានិទានពីវិខមួយអង្គលោកតុបិនបែតហើយត្រូវគេយល់ច្រឡំថាលោកជាចៅហើយរាជបរោះចាប់ឆ្កាងចឹងហើយគឺដោតគូតលោកចុកវេទនាចិត្តនឹងសុគតហ្នឹងព្រះសម្មាសម្ពុទ្ធបងមុនទៅព្រះអង្គឃើញដល់បាបកម្មរបស់ភិក្ខុហ្នឹងកាលពីមុនចាប់រុយចាប់កតុមរុយដោតគូតបព្វជិតហ្នឹងអាត្មាហ្នឹងចាប់ដោតតញយបែបពីក្មេងស្ដាប់រឿងហ្នឹងទេអាយ៉ាអញខ្លប់ធ្វើដែរសួរថាដឹងទេថាមិនដឹងអាមិនដឹងហ្នឹងយើងធ្វើអត់ញើតយើងមិនបាច់ភ័យទេវាមកប៉ុណ្ណាតាមប៉ុណ្ណឹងទៅកាលយើងដោតគេយើងមិនដែលខ្លាចគេឈឺប៉ុណ្ណឹងហើយមិនក៏យើងចេះខ្លាចឈឺណាធម្មតាអញ្ចឹងទៅកាលដែលយើងដោតកតុមរុយយើងអត់ដែលគិតថាវាឈឺព្រោះវាអត់ដឹងប៉ុន្តែធាតពិតវាឈឺណាសត្វតាមានខ្លួនវាឈឺហើយវាមានខ្លួនវាមានកាយវាឈឺហើយប៉ុន្តែដោយសារអីដោយសារយើងវាអត់ដឹងហើយសួរថាព្រោះតែយើងអត់ដឹងវាអត់ឈឺមែនទេយើងដឹងក៏វាឈឺយើងមិនដឹងក៏វាឈឺយើងឲ្យឈឺទៅវាចេតនាឲ្យឈឺទៅគេឃើញទេបើយើងមិនទៅចាប់វាដោតវាមានតែឈឺអីវាអត់មានសឹកខណ្ឌថាយើងដឹងថាវាបាបឬមិនបាបអីទេអាហ្នឹងវាត្រូវតែចឹងហើយអាមិនដឹងហ្នឹងហើយជាមេនៃសង្សារវដ្តបានព្រះអង្គថាឲ្យដឹងទៅដឹងទៅខប់ប៉ាំងវាយមបណ្ឌិតោពវៈចូលព្យាយាមរត់រះចូលជាអ្នកឆ្លៀសកុំជាមនុស្សល្ងងខ្លៅពុទ្ធប្រាប់ចឹងណាឧសង្សារវត្តនេះមិនដឹងគឺគ្រោះថ្នាក់ចឹងមិនព្រះអង្គថាកើតក្នុងតកោសម្មាទិដ្ឋិគឺជាលៀបសំណាងរបស់អ្នកពួកអ្នកអាចឆ្ងាយអំពីអំពើបាបគណកើតមកចំតកោសម្មាទិដ្ឋិតកោមានសិលតកោអត់សម្លាប់សត្វតកោនឹងព្រះអង្គថានឹងសំណាងណាស់យើងវាអត់មានរឿងដឹងឬមិនដឹងទេអារឿងនេះតាឧទាហរណ៍ថាឥឡូវម្នាក់គេមកយកកបិតមកកាប់យើងបើគាត់អត់ជឿថាបាបទេកាប់ឲ្យមួយសិនមួយទៀតគាត់ថាតាកាប់ជាអំពើអាក្រក់ប៉ុន្តែទំនួនដៃពីរហ្នឹងដាក់មកលើយើងស្មើតែគ្នាយើងចុកចាប់ដូចគ្នាអាគេដឹងថាបាបក៏យើងឈឺអាគេមិនដឹងក៏ឈឺឲ្យតែគេកាប់ឃើញទេអាហ្នឹងបើនិយាយពីការទទួលវិញហើយបើនិយាយពីសង្សារវដ្តនេះវិញវាខុសអញ្ចឹងបានថានិយាយពីទោសមានពីរអញ្ចឹងវិន័យក៏និយាយដែរលោកវច្ចៈនិងបណត្តវច្ចៈដែលយើងច្រើនអនុគ្រោះឲ្យអញ្ចេះមិនហ៊ានស្ដាប់ទេខ្លាចដឹងទៅបាក់អត់ហ៊ានធ្វើអីគេនេះអានឹងប្រមាទធំណាប្រមាទធំណាហើយយើងទុកឲ្យខ្លួនយើងតែប៉ុណ្ណឹងទុកឲ្យតែខ្លួនឯងប៉ុណ្ណឹងយើងមិនចង់ដូរមុខរបរស្អីទេអត់ចង់អភិវឌ្ឍខ្លួនអីទេទ
ុកឲ្យនោះបាបជាមួយនឹងអានឹងរហូតចឹងទៅតែបើយើងដឹងដឹងដោយច្បាស់ខ្លួននៅរស់នៅមានសុខភាពខ្វះតែមុខរបរដែលយើងអាចរៀនយើងអាចរស់ឲ្យវារួចពីអានឹងទៀតហើយយើងថាហេតើណាទៅធ្លាក់នរកធ្លាក់ប្រែតធ្លាក់ទៅទេធ្លាក់ឲ្យងាយឡើងមកវិញអីបើយើងដឹងទៅយើង commit ដើម្បីដោមុខរបរដើម្បីធ្វើម៉េចឲ្យមុខរបរយើងល្អជាងមុនទៅទោះបីវាមិនបានចំណូលច្រើនដូចមុនក៏វាមិនប៉ះពាល់ជីវិតឬក៏មិនទៅលួចទៅឆក់ទៅប្លន់អីគេអញ្ចឹងបន្លំគេប្រវាញ់គេអីអញ្ចឹងតោះវាមានយើងច្រើនអញ្ចេះយើងច្រើនថាអើយបាបស្អីបើគ្នាមិនដឹងផងហ្នឹងស្មានថាអាមិនដឹងហ្នឹងឲ្យធ្ងន់ព្រោះយើងធ្វើអត់ញញើតតោះឧទាហរណ៍ដូចកូនក្មេងវាអត់ដឹងវាឃើញភ្លើងទៅចាប់ភ្លើងអូយកុំឲ្យវាអលាកអីទៅសារវាក្មេងហាតែចាប់ភ្លើងភ្លើងវាអត់ដឹងក្មេងមិនក្មេងទេអូទៅលូកអារុនដោតភ្លើងហ្នឹងគ្នាឃើញគេទៅលូកលេងយកដែករុកលេងឆក់ងាប់អីភ្លើងនេះវាអត់ស្គាល់អាដេញក្មេងទៅឆក់អីគ្នាក្មេងអត់ដឹងហ្នឹងស៊ីគេដាក់ចកាមីនគ្នាអត់ដឹងជារត់ទៅជន់មីនផ្ទុះជើងអីទៅឲ្យផ្ទុះជើងម៉េចតាខុសវាអត់ទទួលឋានៈដឹងមិនដឹងទេកាន់តែមិនដឹងកាន់តែគ្រោះថ្នាក់ណាចឹងថាខុសហើយនឹងត្រូវនេះដឹងល្អជាងទូបីខូចទូបីកាច់ថ្ងៃណាចង់កែខ្លួនវាលឿនព្រោះយើងដឹងដូចយើងស្គាល់ផ្លូវហើយវែងផ្លូវចឹងវែងផ្លូវម្ដងមកកាលអីយើងដឹងវែងឆាប់រួផ្លូវឃើញបើថាអត់ដែលស្គាល់សោះវែងដឹងទៅណានេះជាទៅទៅហ្នឹងហើយចឹងបានថាបានទៅវត្តហើយនឹងទៅរួផ្លូវមែនទែនទៅអ្នកដែលមិនបានទៅអត់មិនថាទេប៉ុន្តែបានទៅហ្នឹងវែងពេញវត្តទៀតអាហ្នឹងមិនដឹងទេអស់ពេលវេលាអស់អីអីចឹងបានអាត្មាដូចអាត្មាថាអញ្ចឹងវាត្រូវទទួលរឿងគេខឹងគេស្អប់ក្នុងសង្គមជាពិសេសរឿងនិយាយត្រង់និយាយពិតហ្នឹងអាត្មាសុខចិត្តថាឲ្យគេខឹងឲ្យគេស្អប់ក៏ស្អប់ទៅគេក៏បានបញ្ញាក់ខ្លះដែរបានថ្មីថ្មីញាតិញោមគាត់មកជួបគាត់ថាទៅវត្តយូរហើយមិនដែលណានិយាយឲ្យស្ដាប់ដល់សូតសូតជាប់សូតចាំមិនដឹងស្អីថាហ្នឹងថាមិនទៅនៅទៅអង្វែងព្រោះមិនទៅវាមិនអីអាទៅហើយនៅទៅអង្វែងទេអាហ្នឹងមិនដឹងធ្វើម៉េចទោសមានពីរបើទោសគេឲ្យគេអាចអនុគ្រោះបានតែបើទោសកើតពីការធ្វើខុសខ្លួនឯងដោយចេតនាខ្លួនឯងគ្មានវិណាលើកលែងឲ្យបានទេទោសកើតពីគេប្រកាន់អានឹងគេលើកលែងឲ្យបានឧទាហរណ៍ថាយើងជេរគេអានឹងទោសខាងក្រៅជេរគេធ្វើមិនសមរម្យអីហ្នឹងខ្ជិលប្រកាន់វាអូខេគេអត់ប្រកាន់មែនប៉ុន្តែអាចេតនាខាងក្នុងទៅអត់មានណាលើកលែងឲ្យទេអានឹងទៅខុសនឹងដូចស្មើឧទាហរណ៍ចឹងថាកូនក្មេងគ្នាទៅចាប់ភ្លើងយើងមិនអាចថាមកពីក្មេងមិនដឹងមិនបានទេវាច្រឡំទៅផឹកថ្នាំពុលអីក្មេងទៅផឹកថ្នាំពុលព្រោះទៅវាមិនដឹងអត់ទេបាបដូចគ្នាអញ្ចឹងមិនមែនតែក្មេងទៅធ្វើព្រោះមិនដឹងអត់បាបមិនមែនទេមែនទេអាហ្នឹងកាន់តែធ្ងន់កាន់តែប្រមាថបើថាយើងដឹងសត្វបើថាសម្លាប់ទល់តែមានហេតុបើយើងសម្លាប់ឧទាហរណ៍ថាឥឡូវត្រូវបាញ់ថ្នាំចកាដឹងយើងវាជៀសវាមិនកើតទេគេណាត្រូវធ្វើ
មិនដោយពេញចិត្តនឹងសម្លាប់ឯងឃើញវាយ៉ាងស្រាលទេដល់អត់ដឹងអាត្មាធ្លាប់បញ្ចូលចង្រិតអាណាបញ្ចូលចាញ់ញិចក្បាលឡើងចោលទៀតមានដើម្បីស៊ីណាដើម្បីសុបាយខ្លួនឯងញិចក្បាលវាលេងនឹងអាត្មាធ្លាប់ធ្វើពីក្មេងឃើញទេឃើញសាហាវឯងព្រោះតែអត់ដឹងឃើញសាហាវឯងហើយមិនមែនដើម្បីស៊ីទេណាមិនមែនដើម្បីមុខលបទេដើម្បីសុបាយឃើញប្រមាទទេហើយអ្នកដែលច្រើនក៏មិនខុសពីស្មាមិនដែរវត្តនេះកណារាល់ថ្ងៃសុំសិល5ហើយកណាបដៅកូន2នោះទល់តែនិយាយផ្អែមនឹងកូនមួយទៀតទល់តែបដៅពាក្យផ្អែមផងនឹងប្រើពាក្យអាក្រក់អាក្រក់ស្ដាប់តើបាបទេចឹងបានអាត្មាចង់តែទៀមទាឲ្យញាតិញោមរៀនពីចិត្តនឹងឲ្យច្បាស់បើរៀនពីចិត្តមិនច្បាស់ទេអាបាបប៉ុននឹងកំណត់វាអត់ច្បាស់វានៅតែពាក្យអាក្រក់ខ្លះវាមិនមែនសុទ្ធតែជាអកុសលទេជាពាក្យគំរាមពាក្យរៀងខ្លាំងអីតិចតួចរៀង firm ពាក្យរៀងមមអីចឹងប៉ុន្តែបើយើងច្រឡោតដោយការច្រឡោតអាហ្នឹងជាតោសៈតោសៈជាអកុសលបើវាមិនដាច់សិល5អីទេជេរកូនហ្នឹងមិនដាច់សិល5ទេដោយចិត្តខឹងហ្នឹងវាខឹងខ្លាំងទៅវាចូលក្នុងបរិសវេទឯនោះទេចូលនឹងពាក្យសម្ដីអាក្រក់មានតោសៈជាហេតុប៉ុន្តែថាឲ្យដាច់សិល5វាតោកុហកកន្លែងវាចាហ្នឹងរាប់យកតែកុហកមួយទេក្នុងហ្នឹងពាក្យអាក្រក់ឬក៏ពាក្យខ្លាំងហ្នឹងមិនដាច់សិល5ទេវាធម្មតាចឹងហើយជាម៉ែជាឪឲ្យផ្អែមល្ហែមរហូតឲ្យបែកបាត់វាមានក្តៅវាមានតិចជាធម្មតាចឹងហើយរហូតដល់យើងដាក់តន្តកម្មអីទៅទៀតមានវ័យមានអីខ្លះក៏វាជាកិច្ចត្រូវធ្វើពុកម្ដាយនឹងមិនអាចប្រឡែងចោលបានទេប៉ុន្តែដោយមិនមែនជាការព្យាបាទដូចអ្នកដតីទេភាគច្រើននោះមានរឿងនិទានមួយការពពោរស័តជាគ្រូអាចារ្យទិសាប្រមោកមានកូនស្ដាច់នោះទៅរៀនដល់ទៅរៀននោះកូនស្ដាច់ដូចមិនលះអាចរិតឆ្លើយចរិតក្អេងក្អាងនឹងដើរទៅងូតទឹកមកវិញចេះតែយកល្ងយកអីបោះជាដូនម្នាក់នឹងអកបរិភោគគាត់នោះហាមមិនស្ដាប់តែចឹងទៅប្រដឹងដល់គ្រូគ្រូនឹងជាតួអង្គពពរិស័តបានផោះតាងមកឲ្យកូនសិស្សមានធំធំចាប់មានមកខាងម្នាក់ចាប់ដៃអោនមកវាយមកប្រមាណថ្មោងហើយបដៅមិនឲ្យធ្វើចឹងទៀតទេប៉ុនគុំកូនស្ដាច់នឹងគុំដល់ពេល
្រឡប់ទៅវិញប្រាប់គ្រូនឹងថាបើលោកគ្រូមានកិច្ចការអីពឹងពាក់ទៅរកខ្ញុំចុះខ្ញុំនឹងជួយលោកគ្រូប៉ិនគ្រូនឹងមើលថាសិស្សនឹងអត់ឈប់គុំទេតែពេលទៅសោយរាជនៅពេលក្មេងហ្នឹងអត់តាន់ទៅតែដូវដឹងថាស្ដេចនឹងសម្លាប់ដល់ចាស់បន្តិចបានទៅទៅដំបងស្វាគមន៍ថាលោកគ្រូអីចេះចុះដល់នឹកឃើញអាខ្នងស្នាមអត់តាន់បាត់ឲ្យគេចាប់គ្រូហ្នឹងយកទៅដាក់ទោសយកទៅសម្លាប់ពេលបដើទៅហ្នឹងគ្រូហ្នឹងក៏ចេះល្អល្អថាពលពលគាថាថាការឲ្យអាជ្ញាដល់បុគ្គលអ្នកប្រព្រឹត្តខុសមិនមែនជាការព្យាបាទទេគឺជាការបដើនិយាយដដែលដដែលដដែលទៅជាបរោះសួរហាមិនតាចេះតែនិយាយពាក្យដដែលដដែលចឹងមានរឿងអីមិនអស់ចិត្តបើនឯងចង់ដឹងខ្ញុំនិយាយប្រាប់ប្រាប់ប្រវត្តិរឿងរ៉ាវហ្នឹងថាគាត់ជាគ្រូធ្លាប់វ័យស្ដេចនឯងហ្នឹងដល់ចឹងទៅរាជបរិសដឹងរឿងហ្នឹងចឹងទៅក៏អនិតាហ្នឹងក៏ដោះលែងទៅរឿងហ្នឹងមានរឿងវែងឆ្ងាយពាក់ព័ន្ធមួយស្ដេចហ្នឹងទៀតបើណាចង់និយាយថារហូតដល់ពេលខ្លះហ្នឹងព្រះបរមពុទ្ធសាសន៍ក៏ដាក់អាជ្ញាចំពោះកូនសិស្សដែរប៉ុន្តែមិនមែនជាការព្យាបាទទេណាជាការបណ្ដៅរហូតដល់វ័យទៅទៀតមិនមែនជាការព្យាបាទទេតាំងសាសនឹងណានោះជាការព្រៀមបណ្ដៅទេដូច្នេះយើងជាមេជាពុកម្ដាយជាគ្រូត្រូវតែមានតនកម្មត្រូវតែមានអាជ្ញានៅពេលខ្លះដែលកូនឬក៏សិស្សមិនស្ដាប់បង្គាប់ការគ្រប់គ្រងប្រទេសត្រូវតែមានគុកមានយវៈមានតនកម្មផាកវិន័យជាប់គុកអីចឹងទៅអានឹងធម្មតាចឹងនឹងធ្វើម៉េចមិនអាចជៀសវាងបានទេសូម្បីតែគ្រូត្រូវដាក់តនកម្មសិស្សដែលធ្វើមិនល្អអីចឹងពេលសិស្សធ្វើខុសដូចសាមណេរត្រូវសន់សុំតនតកម្មហ្នឹងណាចឹងត្រូវដាក់អាជ្ញាត្រូវដាក់តនតកម្មធម្មតាតនិចនាឡិកាបានឲ្យសញ្ញាថាដល់ម៉ោងប៉ុណ្ណឹងហើយអរគុណចំពោះការតាមដានស្ដាប់របស់កណ្ដាញាតិញោមគ្រប់គ្នាហើយមិនបានកំណត់ថារាល់ការនិយាយរបស់ខ្ញុំកណ្ដាអាត្មានឹងវាសិតតែអ្នកទាំងអស់គ្នាត្រូវតែយកទៅអនុវត្តនោះទេជាការចែករំលែកអញ្ចឹងមានប្រាជ្ញាស្មារតីរៀងខ្លួនពិចារណាមើលទៅតើណាយកបានក៏យកមិនបានបោះចោលចប់សម្រាប់ពេលនេះខ្ញុំកណ្ដាអាត្មាសូមនមស្ការលានិងចម្រើនពរលាជួបគ្នាសប្ដាហ៍ក្រោយបាទ